កម្មវិធីនេះនាំមកជូនប្រាញ់មកដោយប៉ូការីហ្វេតភេសជ្ជៈអេយ៉ង់បំពេញជាតិទឹកបានយ៉ាងឆាប់រហ័សជាងគេរបស់ប្រទេសជប៉ុនជាដំបូងមកពីបីឆេតាដារួមជាមួយនឹងវត្តមានរបស់កញ្ញាគង់វងយាទីសូមអនុញ្ញាតគ្រប់នឹងជំរាបសួរដល់វត្តមានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែចូលរួមទស្សនាជាមួយនឹងការប្រគំតន្ត្រីទេសចរភេទជ្ជៈបូការីស្វែនចាអរគុណណាស់ឃើញថាបងប្អូនយើងតែគាំទ្រច្រើនមែនទែនជាមួយនឹងសម្លេងហោកញ្ជ្រៀវនៅក្នុងរាត្រីនេះហើយអ្វីដែលផ្ដល់ជូនបងប្អូនទាំងអស់គ្នាមិនអោយខកបំណងទេគឺយើងជួបជាមួយនឹងកម្ពុជាតារាចម្រៀងច្រើននៅក្នុងរាត្រីនេះផងដែរចា៎បាទសូមជម្រាបជូនថាដោយតែបានជម្រាបជូនបងប្អូនតាំងពីម្សិលមិញថ្ងៃនេះការប្រគំតន្ត្រីរបស់យើងពិតជាសប្បាយបន្តទៀតហើយសម្រាប់ភេសជ្ជៈពូការីស្វែតនៅក្នុងរាត្រីនេះនៅទឹកដីខេត្តត្បូងឃ្មុំបាទបងប្អូនមួយចំនួនកំពុងតែមើលតាមរយៈស្ថានីយ៍ទូរទស្សន៍ CTN ក៏ដូចជា Channel របស់ CTN តាម Smartphone តាម Page របស់ CTN ហ្នឹងបងប្អូនអាចចូលទៅ Share បានដើម្បីបង្ហាញទៅកាន់បងប្អូនមួយចំនួនទៀតក៏បានឃើញនឹងការប្រគំតន្ត្រីដ៏សប្បាយរីករាយសម្រាប់ការប្រគំតន្ត្រីរបស់យើងនៅខេត្តត្បូងឃ្មុំនេះអរគុណណាស់ហើយដោយតែបាទជម្រាបជូនអញ្ចឹងតារាចម្រៀងនៅក្នុងសប្តាហ៍នេះវគ្គនេះគឺមានច្រើនហើយមានក្រុមកំ pl ែងរបស់ CBS បន្តទៀតបាទអរគុណឥឡូវនេះខ្ញុំចង់ធ្វើតេស្តអ្នកត្បូងឃ្មុំបន្តិចពេលដែលខ្ញុំបាទប្រកាសតារាចម្រៀងបងប្អូនហោគ្រប់គ្រងកម្មវិធីព្រមអត់បាទព្រមមែនឲ្យខ្លាំងមួយមកបាទអូចាថ្ងៃនេះបងប្អូនមានកម្លាំងដូចថាសប្បាយចិត្តពេញតម្រងតែម្ដងចាអរគុណឥឡូវនេះចាជួបដំបងគេបាទសូមផ្ដល់សំឡេងជូនកញ្ញាវីរៈនិចឲ្យខ្លាំងមួយមកបាទបន្តទៀតគឺជួបជាមួយនឹងលោកកែវវាសនាអនុញ្ញាតផ្ដល់សំឡេងស្វាគមន៍ជូនវត្តមានរបស់កញ្ញាលីនដាមួយទៀតមកបាទបន្តទៀតម្ចាស់បតសម្រែកបេះដូងអ្នកណាគេដែរបងប្អូនលោកខាន់ចេមែនអត់បាទមែនឲ្យខ្លាំងមួយទៀតមកបាទចុងក្រោយគេសម្រាប់តារាចម្រៀងប្រចាំផលិតកម្មសិននេះនៅក្នុងរាត្រីនេះផ្ដល់សម្លេងជូនលោកឆៃវិរៈយុនហើយចង់ជួបក្រុមកម្លាំង CBS ទេបងប្អូនសន្យាថានៅរហូតដល់ចប់កម្មវិធីទេបាទនៅចប់ផ្ដល់សម្លេងជូនក្រុមកម្លាំង CBS មួយទៀតបងណាបាទថ្ងៃនេះអរគុណអរគុណយ៉ាងជ្រាលជ្រៅជាមួយបងប្អូនទាំងអស់គ្នាដែលគ្រប់គ្រងទស្សនាជាមួយនឹងការប្រគំតន្ត្រីទេសចរភេសជ្ជៈពូការីស្វែតហើយបងប្អូននៅខាងក្រុងសួងខេត្តត្បូងឃ្មុំនេះគាត់មើលច្រើនតាមរយៈ Channel របស់ CTN និងមកមើលផ្ទាល់ហើយសូមអញ្ញាជួយដល់មិត្តភ័ក្តិរបស់ខ្ញុំកំពុងតែមើលដែរគ្រប់គ្រងមែនទែនខាងសម្ដែងធីនិងលោកយាយនិងភរិយានៅខាងត្បូងឃ្មុំមើល Channel របស់ CTN នឹងការប្រគំតន្ត្រីភេសជ្ជៈពូការីស្វែតដូចគ្នាអរគុណកម្មវិធីរបស់យើងដំណើរការទៅបានគឺឧបត្ថម្ភផ្ដាច់មុខដោយភេសជ្ជៈពូការីស្វែតចាអរគុណដល់ប៉ូការីស្វែតប៉ូការីស្វែតគឺជាភេសជ្ជៈអេយ៉ងបំពេញជាតិទឹកបានយ៉ាងល្អជាងគេរបស់ប្រទេសជប៉ុនប៉ូការីស្វែតត្រូវបានណែនាំឲ្យពិសារដោយវិជ្ជាបណ្ឌិតជាច្រើនសម្រាប់អ្នកដែលបាត់បង់ជាតិទឹកអ្នកជំងឺរាករូសអ្នកធ្វើការងារក្រោមកម្ដៅថ្ងៃអ្នកលេងកីឡាឬអ្នកធ្វើដំណើរគ្រប់សកម្មភាពប្រចាំថ្ងៃអ្នកដឹងទេថានៅពេលដែលអ្នកបែកញើសអ្នកមិនត្រឹមតែបាត់បង់ជាតិទឹកប៉ុណ្ណោះទេប៉ុន្តែអ្នកថែមទាំងបាត់បង់នូវសារធាតុអេយ៉ងទៀតផងប៉ូការីស្វែតដែលមានសារធាតុអេយ៉ងដែលប្រហាក់ប្រហែលទៅនឹងសារធាតុទឹកនៅក្នុងរាងកាយរបស់យើងដែលអាចជួយចូលទៅបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងមានប្រសិទ្ធភាពសូមពិសារភេសជ្ជៈកៅកម្លាំងពូការីស្វែតដើម្បីទទួលបាននូវសុខភាពល្អប្រចាំថ្ងៃបាទញ៉ាំជំរាបជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបបន្ថែមបងប្អូនមួយចំនួនដែលគាត់អត់ទាន់ដឹងពេលខ្លះទៅយើងរាករូសអស់កម្លាំងដោយសារតែយើងបាត់បង់ជាតិទឹកក្រើកច្រើនបាទយើងធ្វើការឬក៏យើងរងនៅកម្ដៅថ្ងៃច្រើនបែកញើសយើងបាត់បង់ជាតិទឹកយើងខ្សោយកម្លាំងយើងទៅជារាករូសអញ្ចឹងបងប្អូនអាចញ៉ាំជំនួសដោយភេសជ្ជៈពូការីស្វែតដែលមានសារធាតុអ៊ីយ៉ុងប្រហាក់ប្រហែលទៅនឹងសារធាតុទឹកព្រោះតែបងប្អូនមួយចំនួនគាត់បតោសរោមពេលគាត់រាករូសថាអស់កម្លាំងក៏បតោមិនបាច់ទេញ៉ាំភេសជ្ជៈពូការីស្វែតគឺបំពេញជាតិទឹកមកវិញសម្រាប់ភេសជ្ជៈសុខភាពណាបងប្អូនហើយ
សូមបញ្ជាក់មួយទៀតទៅដល់បងបងឬក៏អូនអូនដែលកាន់បិទប៉ោងខ្ពស់ខ្ពស់បាទយើងជួយជីងចន់តិចព្រោះបងកាមេរ៉ាគាត់ចង់ផ្តិតរូបភាពដើម្បីបង្ហាញទៅកាន់បងប្អូន25កាន់ក្រុងនៅក្រៅប្រទេសបាំងបិទប៉ោងអញ្ចឹងយើងសប្បាយទាំងអស់គ្នាណាចាអរគុណឥឡូវចង់បញ្ជាក់ជូនបាទចាបងប្អូនទាំងអស់ដែលតែងតែគ្រប់គ្រងជាមួយនឹងភេសជ្ជៈប៉ូការីស្វែតដែលបានជ្រាបកាន់តែច្បាស់ថានៅដៃនាងខ្ញុំផ្ទាល់នេះគឺជានិមិត្តសញ្ញានៃដបប៉ូការីស្វែតអញ្ចឹងបងប្អូនយើងអាចជាវគឺមាន2ប្រភេទចាមួយគឺកំប៉ុងមួយគឺដបហើយនៅលើដៃនាងខ្ញុំនេះគឺជារូបដបប្រភេទដបហើយដៃខ្ញុំនេះប្រភេទកំប៉ុងរបស់ប៉ូការីស្វែតអញ្ចឹងបងប្អូនងាយស្រួលណាស់អ្នកដែលញ៉ាំប្រចាំថ្ងៃឬញ៉ាំនៅអូហ្វិសអីអញ្ចឹងគាត់ញ៉ាំជាកំប៉ុងបានហើយអ្នកដែលទៅលេងកីឡាបានតែលេងទាត់បាល់លេងកីឡាគ្រប់ប្រភេទបាច់យើងញ៉ាំជាប្រភេទដបទៅស្រួលមែនតើដូចខ្ញុំចេះជាទឹកចឹងទីទៀតខ្ញុំដាក់មកកំប៉ុងទៀតបាទព្រោះតែយើងញ៉ាំជាដបពេលដែលយើងសោះអាចមូលបាត់បានទាត់បាល់ចប់បាច់យើងញ៉ាំបន្តទៀតឥឡូវនេះបើកទំព័រនៃកម្មវិធីនៃការប្រគំតន្ត្រីទេសចរភេទជ្ជៈប៉ូការីស្វែតបដសំលេងជូនកញ្ញាវីរៈMen sang sa chan man man sang tai chan sa hoa đôi bóng cân đời.
คุณมันเต้นคุณนักการกอมโตรจ้าบงโปนนักขังซ่วงจ้าเชียนบงนิชงผสมอนุญาตจ้ากรุบชมฤกษ์สัวตราบงโปนต่างอคณีจ้าดำเนียนวัดดำเนียนในที่นิพตัวแต่มาดองทั้งไงนี่มาการจ้ารวมรวมมาอาในชิมวยบงโปนนักขังกรองซ่วงต่างอคณีคุณจ้าสัญญาเธอรวมชิมวยในขยมมอดจ้าบางยัยเตยทั้งไงนี่คือชีวัตเตมีนระบอนิชยมเลือกตีมวยตายมาดองจ้าบรรทออปีพร้อมแต่ฉลองกัดนะรอดองตายมาดองนั่นคือจ้าบางชูบางปอนตายมาดองสบายจัดคลังแมนเต้นโอ้บางปอนในคางกระไรจ้าสมหาตั้งอาคณีมาโน่คุณจ้าด่ารวมตั้งอาคณีนะฉะเพลียมเคยมองโอนกดแทนจ้ะร่วมเนี่ยกันเจริญต้องเอาคะแนนเต็มมาดองจ้ะอะไรบางโอนปีนาเกะกระหังในขยงคลา
មកសុំមើលមុខក្រាស់នេះខ្ញុំតាមមែនអឥឡូវបើថាក្រាស់ជ្រុលមកដល់ស្រុកសួងហើយចាក្រុងសួងហើយហូរទាំងអស់គ្នាបានអើអរគុណចាឥឡូវរួមបន្តទៀតអត់រួមអត់ស្រីស្អាតរួមអត់អរគុណចាកុំឲ្យខាត់ពេលវេលាយូរីស្ដាប់ជាមួយនឹងខ្ញុំបន្តទៀតរួមញាក់ទាំងអស់គ្នាបន្តទៀតណាអរគុណរៀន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 បាទសម្លេងឯកឡាំងជឿនវិរៈនិចមួយទៀតមកចាអរគុណច្រើនឃើញថាបទចម្រៀង3បទនេះប៉ិនជាពីរោះពីរោះមែនតើចាថ្ងៃនេះចាវិរៈនិចបានស្ទាយប្លែកប្លែកមកជូនបងប្អូននៅស្រុកសួងទៀតហើយចាជម្រាបសួរចាមកមកមកបងប្អូនជាទឹកឲ្យវិញមកចាថ្ងៃនេះនិចអូនមកដឹងអូនឯងខ្វះជាទឹកតែបកស្រាយបទចម្រៀងរួចអត់តែខ្ញុំឃើញបងដានរត់ត្រូវតែមានសិនិចមកគឺថាផ្ដោះផ្ដងរហូតដល់ដឹងថាគេម៉ាក់តាមតាមឯងជុំមិនទៅគាត់និយាយពាក់ព័ន្ធជាមួយនឹងការងារហ្នឹងម៉ាក់មកតាមក៏មានបញ្ហាអូនមែនអត់នេះអូនណាចាបងណែណែចេញទឹកច្រើនបំពេញចិត្តទឹកវិញអូនចាអត់សូវចេញទឹកខ្លាំងទេថ្ងៃនេះអូលីមកច្រើនណាស់បាទដោយសារតែអំបាញ់មិញហ្នឹងមុននឹងខ្ញុំឡើងមកសំដែងគឺនឹងខ្ញុំដាក់អស់មកកំប៉ុងហ្នឹងអូអស់មកកំប៉ុងហើយចាសាសំនេះសម្រាប់ភេសជ្ជៈពូការីស្វេតដែលយើងបាច់ញើច្រើនដូចយើងជ្រៀងហត់បាច់ញើធ្វើការរងកម្ដៅថ្ងៃយើងបំពេញចិត្តទឹកតាមរយៈភេសជ្ជៈពូការីស្វេតវិញណោះហើយរៀងវិញគឺថែបានដូចនិចចឹងមើលអត់មានឃើញដល់ក្បាលពោះអីឡើងគឺស្វែលហ្មងចាំបងធ្លាប់ឃើញហ៎ហ៎ទៅឃើញក្បាលពោះនឹងខ្ញុំហ៎ជួងថ្ងៃមុនហ្នឹងយើងឡើងឆាកជុំគ្នាភេសជ្ជៈពូការីស្វេតហ្នឹងណៃរំហ្នឹងចាជាធម្មតាទេមុននឹងខ្ញុំធ្វើការក៏ដូចជាឡើងមកសំដែងចាគ្រប់កម្មវិធីដល់បងចានេះខ្ញុំតែងតែញ៉ាំពូការីស្វេតញ៉ាំនៅពូការីស្វេតដែលជាភេសជ្ជៈបំពេញជាតិបន្ថែមបាទចាចាហើយជាពិសេសនោះរត់តែកញ្ជ្រោលជាមួយនឹងការចាគ្រប់តរពីបងប្អូនទាំងអស់គ្នាសប្បាយចិត្តខ្លាំងចាថ្ងៃនេះកាមេរ៉ារបស់ពួកយើងគឺចាប់បានតែខាងមុខទេចាចាបងប្អូននៅខាងក្រោយច្រើនខ្លាំងមែនតើចាទៅដល់ផ្លូវណោចាចាហើយនេះគឺជាកម្លាំងចិត្តសប្បាយចិត្តហ្មងហ្នឹងថាឡើងមកមិនចង់ស្លុយទេតែឃើញបងប្អូនច
ចង់ទៅស្លុយបងចាអើកូនឥឡូវអ្នកមានកំប៉ុងពូការីស្វេតលើកជាមួយនឹងវីរៈនេះទាំងអស់គ្នាណាបងប្អូនតែមានបាទអត់មានអាចលើកបានទេ2 3ចាអរគុណច្រើនឥឡូវនេះឲ្យកញ្ញាវីរៈនេះញ៉ាំជាមួយនឹងទឹកពូការីស្វេតបំពេញជាតិទឹកបានយ៉ាងល្អចាពេញរាងកាយតែម្ដងសម្រាប់បងប្អូនទាំងអស់គ្នាចង់សាក់កុំភ្លេចនៅស្តង់ខាងមុខចាតិចតិចស្រេមតែម្ដងពេញបឹបបងប្អូនពេញបឹបជាតិទឹកមកវិញហើយចាជាតិទឹកមកវិញហើយចាមកកំប៉ុងនេះគឺគុណនឹងជាតិទឹកយើងបានជាតិ10ដងចាចោលច្រើនខ្លាំងមែនតើអញ្ចឹងបងប្អូនឥឡូវចេះណែញ៉ាំមកកំប៉ុងហ្នឹងដាក់5បត់ទៀតអីបានទេអូនអូខេបានឥឡូវបងប្អូនគ្រប់តរអត់ចាបើគ្រប់តរបងប្អូនចាអាចទស្សនានៅតាមទូទូបន្តចាផ្លេដែរដែរចាអរគុណចាអរគុណនិចមានអ្វីនិយាយទៅកាន់បងប្អូនទាំងអស់គ្នាសូមគោរពវិញជិញចាអរគុណមែនតើអរគុណដល់ការគ្រប់តរចាស្រឡាញ់បងប្អូននៅខាងក្រុងសួងណាស្រឡាញ់ទាំងអស់គ្នាណាជួបជាមួយនៅខ្ញុំនៅឱកាសក្រោយក៏ដូចជាអរគុណនៅភេសជ្ជៈពូករីស្វេតចាអស់ពីកំប៉ុងហើយត្រឡប់ទៅពេញវិញដាក់មើលកំប៉ុងទៀតចាដាក់មើលកំប៉ុងទៀតអញ្ចឹងទៅចាបំពេញជាតិអរគុណឥឡូវនេះខ្ញុំសូមសម្រាប់មកផ្លាត់សិនណាចាឥឡូវសូមហួរទាំងអស់គ្នាមួយទៀតមកអរគុណចាហើយជាពិសេសនោះបងប្អូនកុំតាន់អើទៅណាចានៅវគ្គក្រោយចាជួបជាមួយនឹងតារាកិត្តិយសរបស់យើងច្រើនខ្លាំងមែនទែនចាចាកុំតាន់អើទៅណាចាការបញ្ចប់របស់ពួកយើងគឺចាដល់ម៉ោង10ជាងនោះចាចាអរគុណអរគុណចាបាទអាចសម្រាប់បានណាវិរៈនេះជួបគ្នានៅវគ្គក្រោយបន្តទៀតចាអរគុណច្រើនបងប្អូនបានជួបជាមួយនឹងបទចម្រៀង3បទរួចមកហើយនៅវគ្គក្រោយយើងនឹងជួបភាពសប្បាយរីករាយក៏ដូចជាបទចម្រៀងជាច្រើនទៀតសម្រាប់ពេលនេះអនុញ្ញាតសម្រាប់មួយផ្លែសិនញ៉ាំដែលចេញពីរាងកាយត្រូវតែបំពេញឡើងវិញនៅសារធាតុអ៊ីយ៉ុងដោយភេសជ្ជៈបូការីស្វេតក្រៅពីកេងតែងស្ងួតកខ្សោះខ្លួនប្របាត់បង់ជាតិទឹកចាំបាច់ត្រូវពិសារភេសជ្ជៈបូការីស្វេតក្រោមកម្ដៅថ្ងៃបែកញើសរាងកាយអ្នកត្រូវការភេសជ្ជៈបូការីស្វេតរាកស្រាលខ្វះជាតិទឹកពិសារភេសជ្ជៈអ៊ីយ៉ុងបូការីស្វេតដើម្បីបំពេញជាតិទឹកឡើងវិញបូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងដែលបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សរបស់ប្រទេសជប៉ុនបូការីស្វេតអូនឥឡូវអូនស្អាតហើយអរគុណហានីបងបានកំងឲ្យញ៉ាំរួចហីយកចិត្តអូនមែនហានីអូហានីបងមកហើយថាម៉េចបងឲ្យមានហានីថ្មីអ៎អត់ទេបងនិយាយពីហានីលេងមិនតាអូហានីលេងមិនផ្សំពីទឹកឃ្មុំធម្មជាតិ 100% និងទឹកក្រូចឆ្មារស្រស់សម្បូរវីតាមីន C ដែលផ្ដល់សុខភាពល្អដល់រាងកាយនិងអារម្មណ៍ស្រស់ថ្លាធ្វើការ honey មួយទៀតអត់ចាំជុំបន្តិចហ honey lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំលោកអ្នកដឹងទេថានៅក្នុងរាងកាយមានបរិមាណទឹកប្រហែល 60% នៃទម្ងន់របស់យើងហើយអ្វីខុសគ្នាបរិមាណទឹកក៏ខុសគ្នាដែរតើសារធាតុទឹកក្នុងរាងកាយមានសារៈសំខាន់យ៉ាងណាចំពោះសុខភាពជាពិសេសពេលលេងកីឡាអ្នកនឹងបែកញើសហើយស្ដាយទឹកតើពីសារទឹកធម្មតាគ្រប់គ្រាន់ដែរឬទេមិនត្រឹមប្រន្តេព្រោះពេលបែកញើសមិនមែនបាត់បង់ជាតិទឹកតែមួយមុខទេគឺបាត់បង់នៅសារធាតុអ៊ីយ៉ុងផងដែរដូចជាកាល់ស្យូមប៉ូតាស្យូមម៉ាញ៉េស្យូមសូដ្យូមដែលមានមុខងារសំខាន់ត្រួតត្រងរាងកាយនេះតែភេសជ្ជៈបូការីស្វេតមានបរិមាណសារធាតុអ៊ីយ៉ុងប្រហាក់ប្រហែលទៅនឹងសារធាតុទឹកក្នុងរាងកាយធ្វើការជ្រាបចូលទៅក្នុងសារពាង្គកាយរបស់លោកអ្នកបានយ៉ាងឆាប់រហ័សជាងទឹកពិសាផងដែរភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងអូឡាទេទីសេជីងគេមានទឹកផ្លែឈើលីទឹកដោះគោសម្បូរវីតាមីនកាល់ស្យូមខ្ពស់ឆ្ងាញ់ជាងគេអូអត់ខ្ចោះជួយដល់សម្រស់ថែសុខភាពមានតែអូអូអូឡាទេអូឡាទេទីសេជីងគេមានកាល់ស្យូមខ្ពស់ជួយដល់សម្បូរធ្វើឲ្យបានឆ្ងាញ់ឆ្ងាញ់ជាងគេដកកោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេអូនឥឡូវអូនស្អាតហើយអរគុណហានី
បងបានកំងឲ្យញ៉ាំរួចហើយយកចិត្តអូនមែនហានីអូហានីបងមកហើយថាម៉េចបងឯងមានហានីថ្មីអត់អត់ទេបងនិយាយពីហានីលេងមិនតាអូហានីលេមិនផ្សំពីទឹកមុំធម្មជាតិ 100% និងទឹកក្រូចឆ្មារស្រស់សម្បូរវីតាមីន C ដែលផ្ដល់សុខភាពល្អដល់រាងកាយនិងអារម្មណ៍ស្រស់ថ្លាធ្វើការហានីមួយទៀតអត់ចាំជុំបន្តិចហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកមុំធ្វើការផ្ទះពេញមួយថ្ងៃអ្នកត្រូវការពូកានីស្វេតពូកានីធ្វើដំណើរនឹងលេងកីឡាអ្នកត្រូវការពូកានីស្វេតពូកានីការនៃហត់ក៏ត្រូវការបូការីស្វេតបំពេញការងារប្រចាំថ្ងៃរៀងខែដាប់ដងជាតិទឹកនិងអ៊ីចុងបូការីស្វេតមិនត្រឹមតែបំពេញជាតិទឹកតែជួយទៅបង្កប់អ៊ីចុងដើម្បីប្រទូនរាងកាយជាតិថ្មីក្រៅពីកេងក៏ត្រូវការបូការីជ្រើសរើសទឹកពិសាជាតិថ្មីហេសិច្ចៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីចុងបូការីស្វេតកម្មវិធីនេះនាំមកជូនប្រញមកដោយបូការីស្វេតហេសិជ្ជៈអេយ៉ងបំពេញជាតិទឹកបានយ៉ាងឆាប់រហ័សជាងគេរបស់ប្រទេសជប៉ុនប្រកបដោយភាពសប្បាយរីករាយជាមួយនឹងការប្រគំតន្ត្រីរបស់យើងមែនអត់បងប្អូនអូចាអរគុណច្រើនឃើញថាបងប្អូនយើងនៅតែចាគ្រប់គ្រងជាមួយនឹងបូការីស្វេតក៏ដូចជាការប្រគំតន្ត្រីទាំងមូលនៅក្នុងរាត្រីនេះចាហើយអ្វីដែលសំខាន់នៅក្នុងរាត្រីនេះចាគឺចង់ឲ្យបងប្អូនជ្រាបដឹងពីអត្ថប្រយោជន៍ទាំងមូលរបស់បូការីស្វេតចាបូការីស្វេតគឺជាភេសជ្ជៈអីយ៉ងបំពេញជាតិទឹកបានយ៉ាងល្អជាងគេរបស់ប្រទេសជប៉ុនបូការីស្វេតត្រូវបានណែនាំឲ្យពិសាដោយវិជ្ជាបណ្ឌិតជាច្រើនសម្រាប់អ្នកដែលបាត់បង់ជាតិទឹកអ្នកជំងឺរាករូសអ្នកធ្វើការងារក្រោមកម្ដៅថ្ងៃអ្នកលេងកីឡាឬអ្នកធ្វើដំណើរជាដើមអ្នកដឹងទេថានៅពេលដែលអ្នកបែកញើសអ្នកមិនត្រឹមតែបាត់បង់ជាតិទឹកប៉ុណ្ណោះទេប៉ុន្តែអ្នកថែមទាំងបាត់បង់នៅសារធាតុអ៊ីយ៉ង់ទៀតផងបូការីស្វេតដែលមានសារធាតុអ៊ីយ៉ង់ដែលប្រហាក់ប្រហែលទៅនឹងសារធាតុទឹកនៅក្នុងរាងកាយរបស់យើងដែលអាចជ្រាបចូលទៅបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងមានប្រសិទ្ធភាពសូមពិសារភេសជ្ជៈបូការីស្វេតដើម្បីទទួលបាននូវសុខភាពល្អប្រចាំថ្ងៃអរគុណណាស់បងប្អូនទាំងអស់គ្នាបានជ្រាបរីមកហើយនៅភេសជ្ជៈពូការីស្វេតដែលជាភេសជ្ជៈសុខភាពជួយផ្ដល់នូវជាតិទឹកសម្រាប់រាងកាយរបស់លោកអ្នកបន្ទាប់ពីលោកអ្នកធ្វើការអស់កម្លាំងច្រើនរាករូសអស់កម្លាំងកំភ្លេចរឺនៅភេសជ្ជៈពូការីស្វេតគឺស័ក្តិសមបំផុតសម្រាប់អ្នកដែលបញ្ចេញការងារប្រចាំថ្ងៃបែកញើសច្រើនអរគុណឥឡូវនេះសូមបន្តមកកាន់ភាពរីករាយជាមួយនឹងបទចម្រៀងនៅលើឆាកតន្ត្រីទេសចរភេសជ្ជៈពូការីស្វេតនៅទឹកដីខេត្តត្បូងឃ្មុំក្រុងសួងអនុញ្ញាតផ្ដល់សម្លេងជូនទៅដល់វត្តមានរបស់លោកកែវវិស្រាចង់ឃ្លាតពីមនុស្សខ្លួនស្នេហ៍តែធ្វើមិនបើនេះគឺជាជីវិតស្រលាញ់គ្នាតែបារម្ភអនាគតចិត្តមិនដាច់កូនត្រូវតែបងខំទៅលើកដៃលាតែទឹកភ្នែកហូរមិនជប់រឹងទុកមុខលែអារម្មណ៍ដ៏សោកសៅតែចិត្តដែលរកនៅក៏ចាំស្រែកហៅនៅស្រុកគេត្រូនជាក់នឹកអ្នកស្រុកសួងអរគុណដល់មលេទីនឹករូបពេកក្បែរក៏ក្តៅអូអូអូពេញដូចឆ្លងដែនឆ្ងាយតែលើកបាក់នេះដោយមុនត្រង់តែលឺសំឡេងក៏ទឹកភ្នែកហូអរគុណចានអរគុណម៉ាអរគុណអរគុណសុខសប្បាយដល់គ្នាអរគុណម៉ាឯបើចេះច្រៀងនេះប៉ត់នេះបើជួយច្រៀងនេះតាគ្មានអ្នកណាចង់ឃ្លាតពីមនុស្សខ្លួនស្នេហ៍ត
ែធ្វើមិនបាននេះគឺជាជីវិតស្រលាញ់គ្នាតែបារម្ភអនាគតចិត្តមិនដាច់ក៏ត្រូវតែបងខំទៅលើកដៃលាតែទឹកភ្នែកហូរមិនជុំរឿងទុំមុខលះអារម្មណ៍ដ៏សោកសៅម្នាក់ចេញទៅម្នាក់នៅក៏ចាំស្រែកហៅនៅស្រុកគេត្រជាក់នឹកអ្នកស្រុកខ្មែរសបអស់គ្នានឹកមកលេងទេនឹកគ្រូពេលក្បាលក៏ក្តៅអូអូអូបែងដងឆ្លងតែឆ្ងាយបាយលែងបានបាក់គ្នាដូចមុនគ្រាន់តែឮសំឡេងក៏ទឹកភ្នែកហូរអបញ្ជាតើយើងជួយគ្នាគ្នាណាអរគុណអរគុណចាអរគុណណាអរគុណសុខសប្បាយចាសជាមាត់នេះអត់អរគុណអរគុណចាសដល់សុំអរគុណនេះវូវូវូបែងដងឆ្លងតែឆ្ងាយអាយអាឡៃស្តាប់តាមចាំស្នាយនឹកមលែទេនឹកគ្រុបពេកបាញ់ក៏គ្មានអ្នកណាចង់ឃ្លាតពីមនុស្សខ្លួនស្នេហ៍តែធ្វើមិនបាននេះគឺជាជីវិតស្រលាញ់គ្នាតែបារម្ភអនាគតចិត្តមិនដាច់ក៏ត្រូវតែបងខំទៅអរគុណបាទអរគុណច្រើនអរគុណបាទហើយអនុញ្ញាតដំបូងសូមគោរពជម្រាបសួរពុកម៉ែបងប្អូនមកជាពិសេសក្មេងក្មេងកមកក៏ដូចជាអ្នកដែលបានទស្សនានៅតាមគេហដ្ឋានអរគុណបាទអរគុណច្រើននេះឥឡូវខ្ញុំឲ្យខ្ញុំឲ្យវិញបាទអរគុណអរគុណច្រើនហើយសុខសប្បាយយីអត់បាទអរគុណបាទថ្ងៃនេះជាដោយសារតែខ្ញុំខានមកយូរហើយលើទឹកដីស្រុកសួងបាទដូចរៀងយូរដែរណាប្រហែលឆ្នាំអីបាទក្រែដែរណាអរគុណច្រើនឥឡូវនេះកុំឲ្យខាតពេលយូរបាទស្ដាប់ជាមួយខ្ញុំនៅបទរួមតិចតិចសិក្សីបាទផ្ញើជូននារីសិក្សីទាំងអស់ដែលចូលរួមដល់គ្នាផងដែរបាទអរគុណច្រើនសត្វគូផ្លូវសក់យាយដៃជើងអូនស្អាតអស់ចាជីវ៉ាសាច់អូនមកកៃមកអូនក៏សេកដែលថ្លៃចិត្តបងផែតៃអូនណាស់ថារៀងអូនសេកស៊ីចោវាអូនឡើងហប់បើសិនជាមើលចំច្បាស់ជីបននេះហេមើលរីពីក្រោយប្រហែលចង់សាវ Good good girl Good good girl រត់តែបងស្រឡាញ់ព្រឹបឬបងនេះខំសម្លឹងអូនកុំខឹងអូនកុំថាអូនកុំជេរអូនកុំស្ដីស្ដៀងអូនរៀនថ្លៃអងនេះមិនថាអីចង់បានរូបកាយYeah.
รุ่นสัตว์กูเลยสอกยัยได้จึงโอนสัตว์โอชาชีวาสัตว์โอนหมดไข่มุกโอนก็สิกได้ไหลฉันปองแปดตีโอนนะถ้าเรียกโอนสิกซีชอวีโอนลางหอมมาสักชีเบอร์จำชีบาชีบอนี่เฮลเมื่อที่ปีกลายโปรนามันจังแซวกูดีกูดเกอร์กูดีกูดเกอร์กูตายโอนสโลแลนด์เกือบรูปบอนี่คนสำลังโอนกุมทันโอนกุมท่าโอนกุมเจโอนกุมสเตย์เลี้ยงตอกกระเลี้ยงตะไลบอนี่มันท้าไอ้จอมอันกายสี่ยกโอนมันเด้งกันไปអរគុណច្រើនអរគុណសូតែដៃអូនណាបាទអរគុណហើយក៏សូមផ្ញើបទនេះម្ដងទៀតទៅដល់វត្តមានពុកម៉ែបងប្អូនដែលចូលរួមទស្សនាទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានម្ដងទៀតផងដែរអរគុណច្រើនហើយឥឡូវនេះអឺមាញ់រួមតែខ្ញុំបាទអរគុណបាទសូមទៀតអរគុណអរគុណច្រើនអរគុណបាទឥឡូវរួមអត់បាទរួមទៀតអត់អត់ឃើញរួមផងមាញ់រួមតែខ្ញុំហ្នឹងរួមអត់โอเคឥឡូវនេះអឹមខាងណាខ្លះកូនបើបាទមើលខាងណាខ្លះកូនបើអូខេបាទកូនបើបាទកូនបើខ្ញុំរកតកូនបើស្រីស្រីឯងប្រុសប្រុសអត់ទេអូខេបាទស្រឡាញ់កូនបើបាទឡើងរួមនរគ្នាវូយ៉ាមើលលើកនេះស្រឡាញ់កូនបើម្ដងមើលសងសាកូនបើสงสารคนปืนสงสารคนปืนสงสารคนปืนรอมากเลยយាយទៅគឺពិបាកនឹងថ្លៃកើតមកធ្វើដោយថាមានតែឯងហួងហែកគ្មានណាព្រៀមស្មើពួកគួរធឿទៀមធាត់ស្គមមានគ្រប់បោះគេខោអាយសិកស៊ីមកប្លេមានមេបងលុស្នៃអូនហើយសងសាកូនបើខួយបន្តិចតើអូនគួរឲ្យស្រឡាញ់ណាបើ DJ ពីជារឹកអូនវិញលេបឡប់ធ្វើដូចជាកូនក្មេងបងប្រាប់ឲ្យបែរស្ដាប់ดูนอองอูนไปទៅឆ្វេងធ្វើជារឹកដូចជាកូនក្មេងវងវែងលើកញ្ញាញ់គួហើយយ៉ាវូរមកគ្នាអរគុណបាទយ៉ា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 បាក់កូនបើរមកលើរួមវូយ៉ាสองสาคนเปิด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  Let's go รอมากเลยនឹងថ្លៃកើតមកធ្វើដោយថាមានតែឯងហួងហើយគ្មានណាព្រៀបស្មើពួកពួកទៀតទៀតគាត់ស្គមមានគ្រប់បោះគេខោអាវសិកស៊ីមកក្លេមានមេមូលស្នៃអូនហើយសងសាកូនបើអើយបន្តិចតើគួរឲ្យស្រឡាញ់ណាស់ប
bà đi dây bì chơi rắc ôn quỷ lẹt lọc thơ đôi chìa khốn khởi bóng bà bài bái xa nằm đuôn ôm ôn bài thứ chùi thơ chơi rắc đôi chìa khốn khởi vùng quê là cửa nhanh của hai sóng xa khốn tới chà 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 sóng xa khốn tới đó mà cái gì sóng xa khốn tới sóng xa khốn tới đó mà cái gì ok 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 chuyên lục cái vì sao em mùi thiệt mà chà ông con chân thôi mà đá tại cái con bứ cái nghệ ngọn chân ấy chà con bứ chun bóc cà ri sweat mùi chà lại xuống sao bà mấy chú áo chân lắm chúng tôi cho máu được kẹt cả đá liền mấy nhóm sao mà lục cái vì sao hôm nó khỏi hai hôm nó xa nè áo hay nó khỏi nè kì nè hôi bà lấy sống đồ máu bà lấy sống đồ máu lấy sống đồ máu lúc cao bị xa con này cái con tìm án con bóng con cả đá con bờ cái nhóm con tìm bí con tìm bí con cả đá nữa bà chào chân ở đây làm sao ngọt ngô chân đọc bên bàn xong xa bàn con bờ mình bà con bờ mình cái nghệ ngọt tìa vô chất kê hỏa ngay bà thường mấy tới dương cầm dương chào ông con ngày nay mẹ rằm mạch đá ở chợ miệt chun bong bôn ở nơi khăn ông con ông xuồng tịch tới chào ngày ngày nay mẹ rằm thà sờ bài nương rụp hơi bị đi mình tên đại bàn mà chụp bông mai bông bôn nơi con ông xuồng đó khăn đi phòng đài và con ông xuồng này lấy đợt kịp đầu tới chị khai bông khum và sọc xuồng khai bông khum và con xuồng và nơi con xuồng con khai bông khum và muốn thật nơi con khai cầm bông chạm là lấy đi chun mua cho mày bát sáng chào ông con là lấy lô cai Việt Nam mà nhắn ở riêng tứ ở cầm lăng bảy như chẳng ai dân ao poker respect mà đọp đầm bay bơi cầm lăng bà lấy đi producer vô ao mình chân lỏng vô anh nhóm phật hai vô hấp cái đá máu bàn thưa mày chân đây bóng đá chân lỏng vô bọc luôn anh con ông con chân bà hay bóng bồ na đại biên poker respect bà sôm lấy ở cái này đầm bay sầm bấm bắt phim sạch tắt ở cái này tại bắt thêm nữa sa chít ตักมัมปิงมาในครอบครัวนะบางยังจมูกสาธิตอียองบัวแซมบองโอนหอมเลงฮอตอีบัตรคอมเพลชั่นโลกไกวิสนาลูกไกวิสนารีรู้ไอ้กบยำโปการิสเปตบัตได้มันทำตามมัมปิงจิ้มดังบัตรชมดังโอเคแล้วยังเลยตัวคนนี้ต่อได้ก็จะได้แต่งอคนนี้มาเนี่ยมีโปการิสเปตโอ้ลูกไกวิสนาบ้านได้ปันนี้ลึกอ๋อตะมอนนู้นชมยังไอ้ยังโอ้ฉันแต่แฟนกงเคยขลุ่นลูกกายวิสนาตูจังหวัดบานเตโจจัดโปกาลิสเวตเน่ผู้กอดใบยืนบัดบองจิตตะจราเย้จะได้บุญโลนี่บังเจียดังท้าจากือเชียบแฟนโปกาลิสเวตแต่บัดบองลูกกายวิสนาบ่าตามประตูขยมแมนท้าขยมมาโจรวมกันที่โปกาลิสเวตท่านผู้บริหารตาบัดบองก้าขยมบานมาสมได้นี้บานขยมยำเด้ผมเรียกฉันยำโจจัดเล่นกีฬาขยมกีฬาบาดเตะจ้าจังหัวเป็ดยำเล็กคือยำโปรกรีสเวตแมนบ่าออกเบียนทาไอ้บ่าเช็ดแทงยีบ่าโปรโมชั่นนี่หรือปัดไอ้เป็ดจังเลยบ่าโลกาบิสนาที่เป็ดยังเล่นไก่ล้าธรรมดายังใบยูชานให้ดักโปรกรีสเวตประจำไงให้ยังพักอ๋อเหลือนึงตายสับสมัยสกปรีประบายยืงอย่างนั้นได้จะมีจุนบองบ่าใหญ่รวมทั้งคือทัวร์ยังสู้คล้วนเป็ดยังเล่นไก่ล้าฮอตเป็ดยังยำทั้งคือทัวร์ยังฮะโดยเชื่อกำลังเมาดาวไปบ่ากรุ๊ปกรอนไปบ่าให้ตีปีนั่นคือตักสารเจตตักนั่นคือเบียนรูชิตตามมันไปบะเลี้ยบไปบะยำบะสรูบะสรูมองบะใบเจตที่สรูโดยตักสดธรรมดาจังบะปัจจัยยังเบียนสารเจตจราอ่ะแล้วซองซัวโลกาบิสนาเปย์ได้ฮอตนักไปเชิญยำกระปงกับยำดอบยำดอบบะดอบสัวตกเนาะบะสัวตกจ้าเอาคนจราเกินทานโลกาบิสนาบานยำกับความโตจมวยนางโปกฤษเวทอ่ะแล้วสมเอาบอกโปรตัวคนนี้โฮไอโลกาบิสนานางโปกฤษเวทไว้มาเอา
con អរគុណច្រើនចា៎នេះក៏ជានីតិចុងក្រោយបាទអរគុណច្រើនហើយក៏សូមអរគុណទៅដល់វត្តមានពុកម៉ែបងប្អូនដែលចំណាយពេលវេលាចូលរួមទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានបាទសូមជូនពរជួបប្រទះសេចក្តីសុខរកទទួលទានមានបានគ្រប់ក្រុមគ្រួសារសង្គមតាការក្រោយយើងជួបគ្នាម្ដងទៀតហើយក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍បាទ ស្ដីអនដែលបានផ្ដល់ឱកាសក៏ដូចជាមានស្ពនស័រដល់ធំពីប៉ូការីស្វេតបាទដែលបានអញ្ជើញខ្ញុំបាទមកចូលរួមផងដែរអរគុណច្រើនសូមសម្រាប់ជួយរកកម្មវិធីសម្រាប់បានប្រាប់សម្លេងមួយទៀតមកអរគុណច្រើនពេលវេលាក្រោយលោកអ្នកនៅបានជួយនៅវត្តមានរបស់តារាចម្រៀងរបស់យើងបន្តទៀតនៅក្នុងផលិតកម្មសាន់ដេគឺវត្តមានរបស់កញ្ញាលីនដាកញ្ញានេះកម្មវិធីរបស់យើងអនុញ្ញាតសម្រាប់បន្តិចសិន លោកអ្នកនឹងទេថានៅក្នុងរាងកាយមានបរិមាណទឹកប្រហែល 60% នៃទំនុនរបស់យើងហើយបីខុសគ្នាបរិមាណទឹកក៏ខុសគ្នាដែរតើសារធាតុទឹកក្នុងរាងកាយមានសារៈសំខាន់យ៉ាងណាចំពោះសុខភាពជាពិសេសពេលលេងកីឡាអ្នកនឹងបែកញើសហើយស្ដាយទឹកតើពីសារទឹកធម្មតាគ្រប់គ្រាន់ដែរឬទេមិនគ្រប់គ្រាន់ទេព្រោះពេលបែកញើសមិនមែនបាត់បង់ជាតិទឹកតែមួយមុខទេគឺបាត់បង់នៅសារធាតុអ៊ីយ៉ូនផងដែរ ដូចជាកាល់ស្យូមប៉ូតាស្យូមម៉ាញ៉េស្យូមសូដ្យូមដែលមានមុខងារសំខាន់ទ្រទ្រង់រាងកាយនេះដែរភេសជ្ជៈប៉ូការីស្វេតមានបរិមាណសារធាតុអ៊ីយ៉ូនប្រហាក់ប្រហែលទៅនឹងសារធាតុទឹកក្នុងរាងកាយធ្វើការជៀបចូលទៅក្នុងសារពាង្គកាយរបស់លោកអ្នកបានយ៉ាងឆាប់រហ័សជាងទឹកពីសារផងដែរភេសជ្ជៈប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ូង ស្រស់ស្រាយអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេធ្វើការផ្ទះពេញមួយថ្ងៃអ្នកត្រូវការប៉ូការីស្វេតប៉ូការីធ្វើការនៅហត់ក៏ត្រូវការប៉ូការីស្វេតប៉ូការីធ្វើការនៅហត់ក៏ត្រូវការប៉ូការីស្វេតប៉ូការីបំពេញការងារប្រចាំថ្ងៃរៀងខែបាត់បង់ជាតិទឹកនិងអីចឹងប៉ូការីស្វេតមិនត្រឹមតែបំពេញជាតិទឹកតែជួយទៅបង្កប់អីចឹងដើម្បីទ្រទ្រង់រាងកាយជាថ្មី ក្រៅពីកែងសត្រកាប៉ូការីជ្រើសរើសទឹកពិសាជាថ្មីភេសជ្ជៈប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងប៉ូការីស្វេតអូនឥឡូវអូនស្អាតហើយអរគុណហានីបងបានកម្អងឲ្យញ៉ាំរួចហើយយកចិត្តអូនមែនហានីអូហានីបងមក អត់ទេបងនិយាយពីហានីលេមមិនទេតាអូហានីលេមមិនផ្សំពីទឹកឃ្មុំធម្មជាតិ 100% និងទឹកក្រូចឆ្មារស្រស់សម្បូរវីតាមីន C ដែលផ្ដល់សុខភាពល្អដល់រាងកាយនិងអារម្មណ៍ស្រស់ថ្លាធ្វើការហានីមួយទៀតអត់ចាំជុំបន្តិចហានីលេមមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Faye. ញ៉ាំដៃចេញពីរាងកាយត្រូវតែបំពេញឡើងវិញនៅសារធាតុអ៊ីយ៉ុងដោយភេសជ្ជៈប៉ូការីស្វេតក្រៅពីកេងតែងស្ងួតកខ្សោះខ្លួនព្រោះបាត់បង់ជាតិទឹកចាំបាច់ត្រូវពិសាភេសជ្ជៈប៉ូការីស្វេតក្រោមកម្ដៅថ្ងៃបែកញើសរាងកាយអ្នកត្រូវការភេសជ្ជៈប៉ូការីស្វេត រាកស្រាលខ្វះជាតិទឹកពិសាភេសជ្ជៈអ៊ីយ៉ុងប៉ូការីស្វេតដើម្បីបំពេញជាតិទឹកឡើងវិញប៉ូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងដែលបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សរបស់ប្រទេសជប៉ុនប៉ូការីស្វេត
កម្មវិធីនេះនាំមកជូនប្រាញ់មុខដោយប៉ូការីហ្វេតភេសជ្ជៈអីយ៉ងបំពេញជាតិទឹកបានយ៉ាងឆាប់រហ័សជាងគេរបស់ប្រទេសជប៉ុនជក់ខ្មាត់វ៉ាវ៉ាលើកទាំងអស់គ្នាលើកទាំងអស់គ្នាអាចយល់លះមកលើកដើម្បីបង្ហាញអូបាទច្រើនណាស់បងប្អូនទាំងអស់គ្នាកាត់ជារីស្ទីករបស់ពីកោការីស្វេតដែលបង្ហាញឲ្យឃើញថាការគ្រប់គ្រងរបស់បងប្អូនពិតជាសប្បាយរីករាយនៅក្នុងការប្រគំតន្ត្រីដ៏អស្ចារ្យរបស់ភេសជ្ជៈពូការីស្វេតនៅទឹកដីបាទខេត្តត្បូងឃ្មុំបាទក្រុងសួងរបស់យើងនៅទីនេះចាអរគុណចាទឹកចាទឹកភេសជ្ជៈពូការីស្វេតបងប្អូនមិនពិបាករកទេចានៅគ្រប់កន្លែងដែលលក់ចែកចាយជាមួយនឹងភេសជ្ជៈក៏ដូចជានៅក្នុងសាធារណៈបាទចាកន្លែងណាក៏មានណាតែបងប្អូនចាចំណាំចាចំណាំជាមួយនឹងចាដបពូការីស្វេតដែលមានពណ៌បៃតងចាពណ៌ទឹកសមុទ្រទឹកបិចចាស់ចាអញ្ចឹងបងប្អូនអាចមើលឃើញហើយអាចក៏រកជាវបានមាន2ប្រភេទគឺប្រភេទដបនិងប្រភេទកំប៉ុងបាទអញ្ញាជម្រាបជូនបន្ថែមទៅដល់បងប្អូនទាំងអស់គ្នាមួយចំនួនដែលគាត់មានបញ្ហារាករូសធម្មតាបងប្អូនមួយចំនួនគាត់គិតថាធម្មតារាករូសត្រូវទៅដាក់សរោមលេបថ្នាំលេបអីគុំពិបាកដល់ខាថ្នាក់នឹងពេកបងប្អូនអាចញ៉ាំនៅភេសជ្ជៈពូការីស្វេតដើម្បីបំពេញនៅសារធាតុទឹកមកវិញពីព្រោះថារាករូសមិនដានមកពីស្អីមកពីបងប្អូនទាំងអស់គ្នានឹងធ្វើការច្រើនអស់កម្លាំងបែកញើសរហិតរហៃនឹងគឺយើងខ្សោយយើងរីកអើអញ្ចឹងបើត្រូវការញ៉ាំពូការីស្វេតមកវិញដើម្បីបំពេញនៅសារធាតុទឹកដូចសារធាតុអ៊ីយ៉ងនៅក្នុងខ្លួនរបស់យើងដើម្បីឲ្យយើងមានកម្លាំងនិងសុខភាពល្អដូចលោកកែវិស្នាគាត់និយាយយើងគាត់តតបាល់បែកញើសហត់ញ៉ាំពូការីស្វេតគឺធម្មតាមកវិញពេលយើងមកផ្ទះវិញសុខភាពយើងល្អបើមិនយកញ៉ាំទឹកធម្មតាវាអាចបំពេញជាតិទឹកបានច្រើនដូចភេសជ្ជៈពូការីស្វេតដែលមានសារធាតុអ៊ីយ៉ងនៅក្នុងនឹងស្រាប់ទេចាចាកប៉ុណ្ណាហើយភេសជ្ជៈពូការីស្វេតគឺมันមានជាតិស្ករលើសទេចាបងប្អូនអាចញ៉ាំជារៀងរាល់ថ្ងៃបានចាមិនថាអាយុគ្រប់វ័យទាំងអស់ចាបងប្អូនអាចពិសាជាមួយនឹងពូការីស្វេតបានដូចគ្នាចាអរគុណអរគុណច្រើនពីកម្មវិធីរបស់យើងដំណើរការទៅបានឧបត្ថម្ភបដាច់មុខដោយភេសជ្ជៈពូការីស្វេតបាទកញ្ញាផ្គងងួងយ៉ាទីចាអរគុណពូការីស្វេតពូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ងបំពេញជាតិទឹកបានយ៉ាងល្អជាងគេរបស់ប្រទេសជប៉ុនពូការីស្វេតត្រូវបានណែនាំឲ្យពិសាដោយបញ្ចាំបដិជ្ជាច្រើនសម្រាប់អ្នកដែលបាត់បង់ជាតិទឹកអ្នកជំងឺរាករូសអ្នកធ្វើការងារក្រោមកម្ដៅថ្ងៃអ្នកលេងកីឡាឬអ្នកធ្វើដំណើរគ្រប់សកម្មភាពប្រចាំថ្ងៃអ្នកដឹងទេថានៅពេលដែលអ្នកបែកញើសអ្នកមិនត្រឹមតែបាត់បង់ជាតិទឹកប៉ុណ្ណោះទេប៉ុន្តែអ្នកថែមទាំងបាត់បង់នៅសារធាតុអ៊ីយ៉ងទៀតផងពូការីស្វេតដែលមានសារធាតុអ៊ីយ៉ងដែលប្រហាក់ប្រហែលទៅនឹងសារធាតុទឹកនៅក្នុងរាងកាយរបស់យើងដែលអាចជ្រាបចូលទៅបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងមានប្រសិទ្ធភាពសូមពិសារភេសជ្ជៈពូការីស្វេតដើម្បីទទួលបាននូវសុខភាពល្អប្រចាំថ្ងៃអរគុណណាស់តបស្នងជាមួយនឹងបងប្អូនទាំងអស់គ្នាដែលទស្សនាកម្មវិធីរបស់យើងហើយសប្បាយរីករាយក៏ដូចជាបងប្អូនដែលកំពុងតែចូលទៅខមមិនទៅក្នុងផេករបស់ CTN Live របស់យើងនៃការប្រគំតន្ត្រីជាចរភេជ្ជៈពូការីស្វេតផ្ញើជូនទាំងអស់គ្នាកំពុងតែទស្សនាគ្រប់ខេត្តគ្រប់ក្រុងនិងក្រៅប្រទេសផងដែរអនុញ្ញាតបន្តសំឡេងបន្តសម្រាប់វត្តមានរបស់កញ្ញាលីនដាអូនបានទេមាន
ជ្រាបនឹងខ្ញុំទាំងអស់គ្នាណាអរគុណចា您ខ្ញុំផងដែរចាអរគុណសូមជម្រាបសួរចាវត្តមានដល់ច្រើនកកករបស់បងប្អូនទាំងអស់គ្នានៅក្រុងសួងខេត្តត្បូងឃ្មុំចាក៏ដូចជាជម្រាបសួរដល់បងប្អូនដែលនៅតាមគេហដ្ឋានផងដែរដែលកំពុងតែទស្សនាតាមកញ្ចក់ទូរទស្សន៍ CTN នៅតាមគេហដ្ឋានផងដែរចាសុបាយទេអូខេបាទសុបាយសូមសំឡេងឲ្យខ្លាំងខ្លាំងមួយទៀតអរគុណច្រើននឹកនាងខ្ញុំទេនឹកប៉ុណ្ណាអានេះបងបងទេអូនអរគុណចាឥឡូវនេះចង់សម្ដែងជាមួយនឹងខ្ញុំនឹងបាត់អីទៀតតាបាត់ញាក់ចាំបាត់ទី3បានទេឥឡូវនេះខ្ញុំសូមបាត់ស្លឹកមួយបាត់ទៀតចង់បានបាត់អីគេដែរបាត់អីឥឡូវបើសិនជាអត់ដឹងបាត់អីព្រោះបងប្អូនខាងនេះថាបាត់អីផ្សេងទៅបងប្អូនខាងនេះថាបាត់អីផ្សេងចឹងអត់ដឹងថាជូនតាមសំណងបបតណាឥឡូវនេះនាងខ្ញុំសូមជូនបទចម្រៀងមួយបទនាងខ្ញុំសង្ឃឹមថាបងប្អូននៅចាំបទនេះទាំងអស់គ្នាចាមកសូមនៅមើលខាងមុខហ្នឹងមានបងបងខាងបរោះហ្នឹងណាចាមានអ្នកណាខ្លះដែរជាព្រះនារីចាសូមលើកដៃមួយព្រះនារីចាវ៉ាវព្រះនារីមុខស្អាតមែនលោកព្រះអូមុខស្អាតចឹងបានគេធ្វើព្រះនារីអូខេចាចេះច្រៀងបទហ្នឹងអត់នៅចាំមេចាអូខេឥឡូវនេះរីបន្តជាមួយនឹងខ្ញុំបន្តមកបាត់ទៀតណាជួយជ្រៀងនឹងខ្ញុំទាំងអស់គ្នាផងដែរចាសូមលើប៉េងប៉ងឡើងទាំងអស់គ្នាអរគុណច្រើនអរគុណចាI'm not afraid to die.
Rom lang bay thong,
จ้าลินดาจ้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 าแม่บายเนื้อให้บายพกบายพกบายเนื้อก็บ้านนะบายเนื้อยังดักปูการิสเวตทำไมผมเป็นจิตตักมาวิ่งอกุนจ้าอกุนจ้าสมมติจะใช้ฟองน้ำปูท่าแบบบะจับจังไงบ่าวปูจังจับไตยิ้มท่าแบบจับตะกำเตียนจะโฮมจับติ๊กเกียร์จ้าอกุนอกุนจ้าโอ้นาเชสไรนะบ้องไงเพื่อนบ้องจับมาต่อเต้ลินดาโอเคอะไรนี่ยังมีอะไรนี่ปูการิสเวตพอดจูนรอมล้างบายพกบายเนื้อนั่งถ่ายก็ไอ้ดักมาวิ่งมาผมเป็นจิตตักมาขนมครัวนวิ่งนะอีมงโยโปการิสเวตใหญ่จะนุ่มไมโครจะล้ำจะล้ำไมโครโปการิสเวตจะเลิกนะกูหายติดมาแชร์สักพิมพ์นี่จ้าแมนตาบองก็ให้ปะปุนสำลันซะปุนน้องอมวีน้องอมวีปะปุนสำลันจ้าจ้าแล้วจะยังกลุ่มลักบอสจะไปยังระบบกันยาลินดาบอสเวียนสงสารจะเปลี่ยนในนี้จะไปนั่งขยมมวยก็จูบคนนี้ตาบองจ้าไปนั่งกำสัตกำรอมวยคนนี้น่ามาดอนแล้วประมาณชั่นไหมจ้าเป็นชั่นไหมโอ้ยอยู่ให้ปะปุนแผลมชั่นไหมอ๋อเต้เป็นโฮมไหมดังเหืองยังได้ไหมดังเหืองแม้นดังเหืองอ่ะจ้าออกเตสมาจิสไรพร้อมผู้ตาวิชงายเป๊กนิ่งขยมมาสบายจัดแมนเทนให้ลมเพิบคลังได้เคยบอมโอนจองจับได้ดันชาตะกอดโจจัดยืงจ้ากดกองแต่ดันชาวิชงายเป๊กนิ่งช่างจับมาดาวเต้จ้าสมาจิสไรพร้อมจ้าเหมือนแมนเทนเหมือนจองจับไปนะจ้าจ้าออกกันชานอะไรนี่สมบมเป็นจิตตักสั้นจ้าบมเป็นจิตตักมาบินโอเคจ้าเจ้าพิธีกรเอาเนี้ยนี่อะไรอ๋อนี่อะทอมนี่บ้องยำจานบ้องมีกระป๋องนี่อะก้นจ้านางจ้าอ๋อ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 มายังไงนะรุชีสสำหรับการตัดตัวเนื้อเพื่อจะโปรการิสไปบรรทออไปยืนสมได้ฮะยังใบยืนจังอะรอมเราบอกยังคบไล่ปีปีได้ยืนใบยืนห้าอีดังตอนใบเต้จ้าใหญ่หัวมันตั้งเหมือนแมนทำเมาให้คือผมเมาเต้บรรทายจื้อวิจิกรรมปัดจ้าคืออันนี้ชมยำหงายมันทาแต่ในเตี้ยหรือก่อนนี่ชมแต่หัดปรางคือตายแต่ในจอบนี่ชมเราสำคัญเพื่อจะโปรการิสเวทคือเพื่อจะได้สกปรกพิบจะให้ยำให้ก็มันพายล้างกันเลยโดยลินได้สเวลแต่มาดองใช่เมื่อเติมบัตรบอกกันลินกันยาลินามวยยมไม่ได้จังใจจีปีหนึ่งทีเดียวไหมกุมภาชมายามันเนี่ยทีมดูลินดาเกริกบันดาวอีจังกินมาสโลนไหนริกตดตึงบ้างแค่ไหนนะจ้าใหญ่เตอร์ออกคอมเมนต์แทนดอลโปกริสเวทผัวท่าบานบังการผัดพอลดอลปิแซสำหรับประชือจนยืงจ้าออกคอมเมนต์แทนให้ออกคนสำหรับแค่นี้จีบิเซฟองได้แต่บานบังการกรรมทีแค่นี้ล้างให้ประจีกันดูสำหรับรุ่นชมบานมาชูบองโอนยังจังก็กรในกรงสวงแคทตะบงขมมจ้าอากนเมนเต้นจุบการอบอ้านสมาคมดอกกระดาษจ้าอากนอากนอากนในสระบานนั่นเลยนะส้นสำเร็จจังกระไรมวยสบายนะเนี่ยในที่นี้ตัวจะมาเคยไงโอ้บอลโฮแต่อาเรียงยงมีกำลังยงใหญ่อาฮัตตี้อาลึอาลึบอลโฮแต่โฮใช่แล้วนั่งไงบอลดาท่าเอาไอ้โป๊กริสเบตมาเนี่ยมากระป๋องยอดยอดโอเคอาคนอะไรนี่ส้มจะบีบบันทายมันติดที่ตลอดบองพระโอนแต่เอาคนนี้แต่ทุสนาชมวยในการปฏิรูปเยอะชีวิตเซ่บองพระโอนได้มีวัฒนมีนในขาดบัตรดำบองบาส้มจะบีบจูนนะขาดบัตรดำบองในสัปดาห์กร้อยทั้งไงตีดอกบุ้นหนึ่งทั้งไงตีดอกแพรมการปฏิรูปเยอะหนึ่งทั่วดำนาตลอดตั้งใจขาดบัตรดำบองในเวียบใบจานตารางบาตรวจช่างบองพระโอนแต่เอาคนนี้แต่ในขางบัตรดำบองกับเลโชรวมชมวยในการปฏิรูปเยอะสอบใบให้ตัวทุบบ้านในประตูพอดอลอ้อมีการลุ้นชูนยาวิเศษในการไทม์ชูนผ่องได้อะไรนี่ส้มจะมีชูนตลอดบองพระโอนในพญาชูนตลอดโลกอภิบาคันตัวบาอับบาคัดบาตรงมุมรวมชมวยอับบาคัดโรงสำลันกับบอกยมนั่งบัตรชูนโปบาสมัยอับกาตักงอมคัดบาคืนทาริจมราดมันเต้นแตงวิกรุบวิไซแตงอ้อให้บองพระโอนสบายมันเต้นอะไรนี่สู้บองพระโอนมวยกันยังก็มุ่งยตีช่างชูแบบมีให้เนี่ยคือยงอดช่างเคยก็สนใจอดอะไรจ้าปะเส้นจะบอมโอนโฮครั้งเวียนี่คือยงนั่งบอกด้าอดอดเอาสมัยเอจะเอาชูบชมวยนักร้องกับใครไปแต่ปะโฮครั้งสมัยไอจังชูบผัวคอยแล้วเต้นโอเคบุยปีบุยโอ้โหคนที่จะสนานเดินเต้นมาสมจริงบ้องบ้องนักอาคเนียจ้าสมรีเดย์ชมวยเนียงเขี้ยวในจมเรียมเป็นบอลบางนายจ้ารอนักอาคเนียจำติ๊กเกียร์จำ
ំខ្លាចតែចោះទៅគេហាយខ្ញុំស៊ីទេខ្ញុំធ្លាប់ម្ដងមិនមែនថារឹកពីទេណាតែខ្ញុំធ្លាប់ម្ដងទៅលេងឆាកនឹងឆាកតូចផងគ្រាន់តែលោកដៃទៅខ្វាច់ខ្ញុំដល់ដីបាត់ចាអត់ទេអត់ទេចាឥឡូវសុំរៀពីចង្ងាយចឹងបានហើយព្រោះបងប្អូនច្រើនម្នាក់ទាញតិចម្នាក់ទាញតិច10នាក់ប្រោកចាហើយណាមួយអូនខ្ញុំទប់អត់ឈ្នះទេពាក់ខ្លីចេះផងបងប្អូនខ្លះមិនចង់ចាប់ដៃទេចង់មើលឃើញគេស្លៀកខ្លីចាំតែចាញ់បោកតើចាតោះភ្លេងច្រៀងមួយបាត់ស្នាយ10000ស្នាយណោះជ្រៀងច្រើននេះយើងអ្នកកំ pleng ចាចង់ជួបជាមួយនាយពាក់មីអេចាសូមសលៃទៀតដៃមួយមកចាលូលូលូ3ម៉ោងទៀត3ម៉ោងលោកពាក់មីនឹងមិនសូវមានរបៀបទេរៀបសួរបាទអូធ្លាប់ពូចនាយពាក់មីឯងឡើងមកលក្ខណៈកັບចាក់ចឹងហ្មងហ៎គេគេមិនទាន់អញ្ជើញត្រឹមត្រូវអីក៏គ្មានមកយៀតសួរតាមត្រង់មើលតាំងពីកាលមកដែលឃើញអ្នកកំ pleng ស្អាតចឹងអត់មិនដែលឃើញអ្នកកំ pleng ណាអត់របៀបចឹងទេអ្នកកំ pleng ទៅហើយហើយអត់ទៅទេរៀងអូយវ៉ែនវ៉ែនវ៉ែនអូតបនេះម៉ែឲ្យរស់ស្រួលមើលមើលធ្វើឯងធ្វើមើលឯងតែឡាល្បីអេមកចាប់ខ្ញុំខ្ញុំស្អប់ចាមឺស្រុកយើងតាបាទខុសរបៀបបាទស្អាតអើយអមីក្បាលពោះលីងបូមខ្លាញ់2លីត្រគ្មានពាក្យញ៉ៃដល់ឃើញដៃគោបិទ្ធុងបាយវិលមកជុំមើលជុំអើសមាសមិនក្រទេអីលួសាច់ក្រក់ទាំងគីឡូទាំងគីឡូទៅវិញកុំជិះឡានក្បាលគេប្លន់ងប់ដល់ទៅខ្ញុំហើយខ្ញុំមិនទៅជិះក្បាលលោកឯងទេតាមពិតនេះនេះក្រុងសួងមកណាចាអឺក្រុងសួងខ្ញុំមកទៅផ្ទះវិញទេចាញ់ពីនេះទៅខ្ញុំទៅបាត់ដបងដេកចាំពូករីស្វេតនៅបាត់ដបងអត់ទៅទៅទៀតខ្ញុំមិននៅកំពង់ចាមដែរខ្ញុំនៅត្បូងឃ្មុំបាទអត់ទេខ្ញុំទៅទៀតខ្ញុំធ្វើផ្ទះនៅត្បូងឃ្មុំមែនណានិយាយមែនតើណាពួកឯងខ្ញុំមករោស៊ីនឹងត្បូងឃ្មុំហ្នឹងពូដេកលោលក់ត្រាស់ស្មីនេះអូយងាប់ហើយណាហ្នឹងតើដើរទៅលេងសួនត្រាស់ស្មីអត់ទេបាទហើយមានម៉ាយម៉ាយណាទៅទេហ៎ចង់យកពុននឹងមួយទៀតមានមេម៉ាយត្នេមានពងមេម៉ាយតំប្តីស្លាប់អើទៅយកអាប្រៃគេនៅគេវាយងប់អើមេម៉ាយប្តីស្លាប់ហ្នឹងទៅរត់ទៅព្រោះគេរត់ឲ្យស្លាប់ឲ្យគ្រប់4នៅខ្វះលោកពាក់មីឯងមួយទៀតអូងាយងប់ទេខ្ញុំនោះបាទកូនចាស់ថ្ងៃនេះគឺថាមានក្រុមកំ pleng មកសម្ដែងប៉ុន្តែឡើងវគ្គនេះគឺឡើងមកបកស្រាយជំនឿម្នាក់បាត់សិនបាទមិញគេឲ្យខ្ញុំសួននាយពាក់មីឯងហ្នឹង
គេឲ្យខ្ញុំសួរណាអ៊ំអ៊ំសួរណាគាត់សួរថានេះពេលមានអីប្រពន្ធម៉ានហើយសួរអញ្ចឹងប្រពន្ធតែមួយទេបាទឆ្លើយត្រង់អត់ប្រពន្ធតែមួយទេឆ្លើយត្រង់អត់ត្រង់ឥឡូវលេងមួយទៅឥឡូវលេងសួរពាក្យត្រង់ត្រង់អីយេឥឡូវលេងសួរពាក្យត្រង់អ្នកណាអត់អ្នកណាឆ្លើយអត់ត្រង់អឺន្ទះខ្ទប់អីហាតាប្រែមសួរវិញត្រង់វិញហ៎សួរឆ្លើយត្រង់ឥឡូវអញ្ចេះលេងសួរពាក្យត្រង់ទៅត្រង់មកអ្នកណាឆ្លើយឆ្លើយមិនត្រង់អ្នកតាកាច់វាចមាត់ពេលណាឆ្លើយមិនត្រង់ឲ្យខ្ទុះកលៀនផោងឥឡូវនេះសួរអាសួរសួរសួរនាយពាក់មីឯងប្រពន្ធប្រមាណស្រីប្រមាណហាប្រពន្ធឈប់ឈប់បងប្អូនបងប្អូនឈប់ប្រពន្ធកំពុងតែមើលទូទូកម្មវិធីគេឡាយស្គួតអញ្ចឹងប្រពន្ធកំពុងមើលទូទូឆ្លើយមកប្រពន្ធមានតែមួយគត់ហើយស្រីប្រមាណតែចាំរាល់ថ្ងៃទៅទៀតដល់លែងគ្នាហើយឆ្លើយឲ្យត្រូវប្រយ័ត្នវិញមកអើជួយឆ្លើយទៅបងអូនណ៎អត់មានកិច្ចទេឆ្លើយត្រូវបងប្អូនឃើញឯងខ្លាចវិញមកណ៎ស្រីដែលចាំរាល់ថ្ងៃប្រមាណ2នឹងឆ្លើយត្រូវហ្នឹងពីរគឺពុនខ្ញុំមួយកូនស្រីខ្ញុំមួយអត់ត្រូវអត់ត្រូវអត់ត្រូវខ្ញុំសួរខ្ញុំឯងវិញវាចមាត់ដល់វាចមាត់ឯងឆ្លើយមិនត្រង់ខ្ញុំក៏ឆ្លើយមិនត្រង់ដែរណែឆ្លើយមិនត្រង់ហេអត់ត្រង់ទេនិយាយប្រពន្ធខ្ញុំមួយកូនស្រីខ្ញុំមួយកូនផ្សេងអញ្ចឹងពុនខ្ញុំមានស្រីពុនខ្ញុំគិតទៅកូនផ្សេងឆ្លើយអត់ហ៊ានត្រង់ហ៎និយាយស្រីស្រីនិយាយសង្សារចេះមកឯងសង្សារចេះមកប្រាប់អត់ហ៊ានឆ្លើយខ្លាចសង្សារអត់ចិត្តអន់ចិត្តឲ្យខ្លាចប្រពន្ធដឹងណាមានសង្សារមួយចាំមួយខែកំបេតែជួល25រៀលចាអរគុណជួបជាមួយលោកពាក់មីជំរាបបន្តអេអត់ទួផងកំភ្លើខ្ញុំឡាយក៏ដោយសួរថាអីសួរថាចេះសាច់ក្រក់លុតរស់ថ្ងៃហ្នឹងមានលេខបែកគូអត់គេមិនដែរមកណាសាច់ក្រកលីបែកគក់លីយកច្រើនខ្ញុំសួរលីពាក់មីឯងវិញអោះចុះចុះសួរអត់ដែរសួរអត់ដែរមិនសំណួរចុះចុះភ្លេចភ្លេចសុំភ្លេចសួរឆ្លើយត្រង់អ្នកណាឆ្លើយមិនត្រង់អ្នកតាវាយបាក់កធ្ងន់ធ្ងន់ម៉េចវៃឆ្លើយមិនត្រង់អីចុះលោកឯងឆ្លើយត្រង់ទៅខ្ញុំសួរថាលោកឯងនឹងសង្សារលោកឯងយេពេលកលងកលងតាលបងគុកហ្នឹងបែធ្លាប់មើលទៅណាទៅតែហេកម្មវិធីឡាយឈួតជួយទៅមើលសោកចាប់ចុកយកយករឿងប៉ិតមកយើងឈួតហ្នឹងគេសួរគេតាមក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 ឥឡូវជួយរកមើលពាក់មីបត់មើលមានមកមានសម្រាប់ខ្លះហានជួយរកមើលពាក់មីខ្លាំងឆ្លើយមកបាត់ហ្នឹងនៅហាភ្លេងជើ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 លោកសៀងឆាទុកខ្ញុំទៅណាសៀងឆាជាមួយបាយណាខ្ញុំហូបសៀងឆាខ្ញុំចង់ប្រាប់ថាខ្ញុំហូបហើយសប្បាយណាស់ណាស់សៀងឆាអង្គិតមិនបាច់ទៅភ័យព្រួយរឿងចំណាយណាស់ណាស់សៀងឆាជាមួយបាយមានកម្លាំងកាយញ៉ែស្រីបានដូចគ្នាថាហូបសិនតែសាច់គោបើបើកម្លាំងដូចគោនៅតែអោបដៃរងងារខ្ញុំវិញហូបតែសៀងឆាញ៉ៃពីទៅណាមកណាសេះសេះហៅសុទ្ធតែអាហៀនេះនេះមិនមែនប្រុងស្អាតតែនេះគេហៅប្រុងឆ្លាតជួបចិត្តតែខ្ញុំស៊ីសៀពីសាប់បើក៏សាំងវិញអ្នកខ្លះក៏ដាក់ទិញវិញខ្ញុំវិញហូបតែនំទាបងហើយបងប្រៃដើរមកខ្ញុំភ្លេចទិញបងហើយបងអោមរងទេបរិកេបរិកេបរិកេជឹកជឹកអឺរ
รอมระไอ้จะมาจูงกรมรอมระพันเลยតែទៀតជួយជាមួយនឹងក្រុមកំ្លែងបាទប្រហែលជាកន្លះម៉ោងទៀតអរគុណច្រើនចាចាឲ្យតែតារាល្បីមកពីពាក់អាវគូព្រេងច្បាស់កន្លែងទៀតមិញខ្ញុំសួររឿងយើងថាស្អីតាក់តងគ្នានឹងជាសួរខ្ញុំចង់និយាយមួយខ្ញុំវិញឯងទេបងសួរអីខ្ញុំសួរអីហ៎ខ្ញុំសួររឿងខ្ញុំមួយយ៉ាទីនោះមិញបងស្រីទេមកថាគាត់ពងមើលទូទួមើលទៅស្មាត់នឹងប្រប់ដេកប្រពន្ធមើលអីហេណាមើលមើលសោសំគ្នាហ៎សំគ្នាហ៎បងប្អូនជាថាមិនចឹងចាអូខេឥឡូវបើសិនជាសំគ្នាមែនយាទីស្រឡាញ់យាទីមែនយាទីសួរការពិតទៅដោយពាក្យសម្ដីនៃខ្ញុំមិញបើឆ្លើយការពិតបាននឹងព្រមយកណាអូខេទៅអូខេសង្សាមានប្រមាណរាល់ថ្ងៃចាសង្សាប្រមាណនារីដែលត្រូវលួចស្រឡាញ់លួចចិញ្ចឹមហ្នឹងប្រមាណមានស្រឡាញ់គេម្នាក់ឯងកាត់ទុកម្នាក់ឯងគេមិនដែលដឹងទេឥឡូវខ្ញុំសួរម្ដងខ្ញុំសួរម្ដងខ្ញុំសុំសួរម្ដងរាល់ថ្ងៃទៅនេះឃើញរាល់ថ្ងៃទៅនេះឃើញកាន់ទូរស័ព្ទគ្នាមិនដែលញ៉ាំអាណាទេបាញ់ពកជីទេអូចេះបាញ់ពកជីទៀតមកកន្លែងខនសឺតតាមខេត្តទៅហៅស្ដេចហ្គេមមកលើនិយាយថាមកកន្លែងខនសឺតតាមខេត្តដែរដឹកមកអត់សងសានិយាយពិតខ្លោយខុសប្រយ័ត្នអត់ដែរដឹកទេក្រុងស្ួងនេះស័ក្តិអត់ដែរដឹកទេបើជីមកខ្លួនឯងមកយកតាប្រឹងមកអរគុណមកសូមជម្រាបលាបងនៅតិចទៀតនៅយូរទៀតសួរដល់អស់រឿងទៅសៀមរាបចាបងប្អូនចាឲ្យបងប៉ែមីសម្រាប់សិនព្រោះវគ្គក្រោយចាក្រោយមានក្រុមកំ្លែងទាំងក្រុមតែម្ដងណោះកញ្ញាកុងមុងយាទីចាត្រូវណាស់ចាអត់និយាយលេងទេបងប្អូនចាចាអរគុណច្រើនសម្រាប់ពេលនេះសូមសម្រាប់មួយផ្លែសិនធ្វើការតែពេញមួយថ្ងៃអ្នកត្រូវការពូកានីស្វេតពូកានីធ្វើដំណើរនឹងលេងកីឡាអ្នកត្រូវការពូកានីស្វេតពូកានីធ្វើការនៃហត់ក៏ត្រូវការពូកានីស្វេតពូកានីបំពេញការងារប្រចាំថ្ងៃរៀងខែបាត់បង់ជាតិទឹកនិងអីចឹងពូកានីស្វេតមិនត្រឹមតែបំពេញជាតិទឹកតែជួយទៅបង្កប់អីចឹងដើម្បីប្រទូនរាងកាយជាថ្មីក្រៅពីកែងក៏ត្រូវការពូកានីជ្រើសរើសទឹកពិសាជាថ្មីហើយសេចក្ដីពូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងពូការីស្វេតអូឡាទេពីសេជីងគេមានទឹកផ្លែឈើលីទឹកដោះគោសម្បូរវីតាមីនកាល់ស្យូមខ្ពស់ឆ្ងាញ់ជាងគេអូអត់ខ្ចោះជួយដល់សម្រស់ថែសុខភាពមានតែអូអូអូឡាទេអូឡាទេពីសេជីងគេមានកាល់ស្យូមខ្ពស់ជួយដល់សម្បូរធ្វើឲ្យបានឆ្លាតវៃកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេអូនឯនេះអូនស្អាតអរគុណហានីបងបានកំងឲ្យញ៉ាំរួចហីយកចិត្តអូនមែនហានីអូហានីបងមកហើយ
ឲ្យមានហានីថ្មីអត់ទេបងនិយាយពីហានីលេមនេះតាអូហានីលេមផ្សំពីទឹកមុំធម្មជាតិ 100% និងទឹកក្រូចឆ្មារស្រស់សម្បូរវីតាមីន C ដែលផ្ដល់សុខភាពល្អដល់រាងកាយនិងអារម្មណ៍ស្រស់ថ្លាធ្វើការហានីមួយទៀតអត់ចាំជុំតិចហានីលេមអត្ថប្រយោជន៍អស្ចារ្យពីទឹកមុំលោកអ្នកដឹងទេថានៅក្នុងរាងកាយមានបរិមាណទឹកប្រហែល 60% នៃទម្ងន់របស់យើងហើយអ្វីខុសគ្នាបរិមាណទឹកក៏ខុសគ្នាដែរតើសារធាតុទឹកក្នុងរាងកាយមានសារៈសំខាន់យ៉ាងណាចំពោះសុខភាពជាពិសេសពេលលេងកីឡាអ្នកនឹងបែកញើសហើយស្ដាយទឹកតើពីសារទឹកធម្មតាគ្រប់គ្រាន់ដែរឬទេមិនគ្រប់គ្រាន់ទេព្រោះពេលបែកញើសមិនមែនបាត់បង់ជាតិទឹកតែមួយមុខទេគឺបាត់បង់នៅសារធាតុអ៊ីយ៉ុងផងដែរដូចជាកាល់ស្យូមប៉ូតាស្យូមម៉ាញ៉េស្យូមសូដ្យូមដែលមានមុខងារសំខាន់ត្រួតត្រងរាងកាយនេះដែរភេសជ្ជៈប៉ូការីស្វេតមានបរិមាណសារធាតុអ៊ីយ៉ុងប្រហាក់ប្រហែលទៅនឹងសារធាតុទឹកក្នុងរាងកាយធ្វើការជាតិចូលទៅក្នុងសារពាង្គកាយរបស់លោកអ្នកបានយ៉ាងឆាប់រហ័សជាងទឹកពិសាធម្មតាភេសជ្ជៈប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងប៉ូការីស្វេតដកកោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេញ៉ាំដែលចេញពីរាងកាយត្រូវតែបំពេញឡើងវិញនៅសារធាតុអ៊ីយ៉ុងដោយភេសជ្ជៈប៉ូការីស្វេតក្រៅពីកែងតែងស្ងួតកខ្សោះខ្លួនប្របាត់បង់ជាតិទឹកចាំបាច់ត្រូវពិសារភេសជ្ជៈប៉ូការីស្វេតក្រោមកម្ដៅថ្ងៃបែកញើសរាងកាយអ្នកត្រូវការភេសជ្ជៈប៉ូការីស្វេតរាកស្រាលខ្វះជាតិទឹកពិសារភេសជ្ជៈអ៊ីយ៉ុងប៉ូការីស្វេតដើម្បីបំពេញជាតិទឹកឡើងវិញប៉ូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងដែលបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សរបស់ប្រទេសជប៉ុនប៉ូការីស្វេតកម្មវិធីនេះនាំមកជូនបាញ់មុខដោយប៉ូការីស្វេតភេសជ្ជៈអីយ៉ុងបំពេញជាតិទឹកបានយ៉ាងឆាប់រហ័សជាងគេរបស់ប្រទេសជប៉ុនក្រុងសួងខាត្បូងកំពុងនេះនៅតែបន្តការទស្សនាច្រើនមែនទែនជាពិសេសបងប្អូនកំពុងតែទស្សនាតាមរយៈ smartphone បាទ channel របស់ CTN ជាមួយនឹងការផ្សាយផ្ទាល់ពីកម្មវិធីរបស់យើងនៅខេត្តត្បូងឃ្មុំតែម្ដងចាអរគុណផ្ញើភាពសប្បាយរីករាយក៏ដូចជាកម្មវិធីតន្ត្រីប៉ូការីស្វេតទាំងមូលផ្ញើជូនបងប្អូនចាដែលទស្សនានៅមុខកញ្ចក់ទូរទស្សន៍ដែលកំពុងតែអង្គុយញញឹមដាក់កម្មវិធីទាំងអស់គ្នាផងដែរចាអរគុណកម្មវិធីរបស់យើងគឺដំណើរការទៅបានយ៉ាងរលូនតាមរយៈបងប្អូនចូលរួមជាមួយនឹងកម្មវិធីហើយមកចាឧបត្ថម្ភផ្ដាច់មុខគឺភេសជ្ជៈប៉ូការីស្វេតចាប៉ូការីស្វេតគឺជាភេសជ្ជៈអីយ៉ុងបំពេញជាតិទឹកបានយ៉ាងល្អជាងគេរបស់ប្រទេសជប៉ុនប៉ូការីស្វេតត្រូវបានណែនាំឲ្យពិសារដោយវិជ្ជាមណ្ឌលជាច្រើនសម្រាប់អ្នកដែលបាត់បង់ជាតិទឹកអ្នកជំងឺរាករូសអ្នកធ្វើការងារក្រោមកម្ដៅថ្ងៃអ្នកលេងកីឡាឬអ្នកធ្វើដំណើរគ្រប់សកម្មភាពប្រចាំថ្ងៃអ្នកដឹងទេថានៅពេលដែលអ្នកបែកញើសអ្នកមិនត្រឹមតែបាត់បង់ជាតិទឹកប៉ុណ្ណោះទេប៉ុន្តែអ្នកថែមទាំងបាត់បង់នូវសារធាតុអីយ៉ុងទៀតផងប៉ូការីស្វេតមានសារធាតុអីយ៉ុងដែលប្រហាក់ប្រហែលទៅនឹងសារធាតុទឹកនៅក្នុងរាងកាយរបស់យើងដែលអាចជ្រាបចូលទៅបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងមានប្រសិទ្ធភាពសូមពិសារភេសជ្ជៈប៉ូការីស្វេតដើម្បីទទួលបាននូវសុខភាពល្អប្រចាំថ្ងៃបាទនេះជម្រាបជូនទៅដល់បងប្អូនទាំងអស់គ្នាថាបងប្អូនដែលមានបញ្ហារាករូសកុំភ្លេចណាជ្រើសរើសជាមួយនឹងភេសជ្ជៈប៉ូការីស្វេតដែលអាចជួយបំបត្តិនៅបញ្ហារាករូសបានហើយជាពិសេសបងប្អូនដែលមិនទាន់រាករូសក៏ញ៉ាំប្រចាំថ្ងៃដើម្បីកុំឲ្យយើងរាកពេលដែលយើងបែកញើសច្រើនអស់កម្លាំងយើងនឹងរាករូសអញ្ចឹងហើយកុំខ្វល់ឈប់ពិបាកទៅភេសជ្ជៈប៉ូការីស្វេតជួយបាននៅក្នុងវគ្គនេះយើងមករីករាយបន្តជាមួយនឹងបទចម្រៀងរបស់តារាចម្រៀងរបស់យើងបន្តផ្ដល់សំឡេងជូនចង់ជួបលោកខាន់ JM ទេបងប្អូនចង់ជួបប្រជាបတ်សម្រាប់បេះដូងទេបងប្អូនចង់ទេបាទចង់មែនទាំងមុខទាំងក្រោយទាំងអស់1 2 3អត់ទស្សនាដូចតទៅបាទសំជើញ
អរគុណសូមគោរពជម្រាបសួរនៅវត្តមានរបស់អ៊ំពូមីងបងប្រុសបងស្រីនិងមិត្តមិត្តយុវវ័យទាំងអស់បងប្អូនកុមារាកុមារីតូចតាចបាទដែលបានផ្ដល់នៅសម្លេងគាំទ្រក៏ដូចជាកម្លាំងចិត្តដល់ធំធេងសម្រាប់ខ្ញុំបាទខាន់ចេមអរគុណច្រើនសុខសប្បាយទេបងប្អូនទាំងអស់គ្នាសូមសម្លេងឲ្យពុកគ្រីស្វេតមួយវ៉ាវអរគុណអរគុណអរគុណច្រើនអរគុណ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 នៅពេលនេះសូមរីករាយជាមួយនឹងបទចម្រៀង ដល់ថ្មីស្រឡាងរបស់ខ្ញុំបាទមួយបាត់បាទចង់ស្ដាប់បាត់បាទបើចង់ស្ដាប់អត់បាទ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 បា
Thank you.
ី10ឆ្នាំមុនបាទថ្ងៃនេះយើងមករំលឹកអនុស្សាវរីយ៍កាលពី10ឆ្នាំមុនបងប្អូនអ្នកជឿអំពុំមិញអមអ្នកខាងក្រោយនឹងតែអមមួយដងនេះអរគុណដៃអើយលវត់រវន់ទុនភ្លន់អ្វីម្លេះដងខ្លួនចង់កែសាសំអិតខ្យល់នេត្រាខ្មៅស្រើបបោមុតស្រោអូនស្អាតទាំងអង្គដូចអប្សរាអូនរមរបំចិញ្ចឹមចិត្តបងលោកស្នេហ៍ដ៏ល្អឥតប្រែចិត្តដែរសិល្បៈចងចិត្តអូនចងស្នេហាចងវិញភ្លេងកាបងហើយនឹងបងសូមថ្នាក់ថ្នមបីបងបំពេលួងលោមមាមីអូនគុំសង្ស័យបងសូមស្មត់ថាស្មោះតែថ្លើមថ្លៃលូគ្រៀកសង្ស័យបងនៅតែស្នេហ៍បើបងក្បត់ស្រីសូមឲ្យមរណាជឿចង់ជីវ៉ាមស្មងគ្មានប្រែអង្គនឹងប្របំជូនពោបងជូនចិត្តស្នេហ៍ពងនឹងធ្នោអំថែអស់មួយជីវិតអង្គនឹងអង្គបាសូមមេត្តាកុំទៀនខ្ញុំបាទប្រយ័ត្នមកខ្ញុំអូហូខានីហោមួយបងសូមថ្នាក់ថ្នមបីបងបងពីលួងលោមមាមីអូនគុំសងសាយបងសូមស្បត់ថាស្មោះតែថ្លើមថ្លៃលូគ្រៀកសង្ស័យបងនៃតែស្នេហ៍បើបងក្បត់ស្រីសូមឲ្យមរណាជឿចង់ជីវ៉ាបងស្មងគ្មានប្រែរបំជូនពោបងជូនចិត្តស្នេហ៍បងនឹងធ្នោអំខែអស់មួយជីវិតស្អាតម្លែថ្លៃសាច់អូនសដើរជាសំឡៃម៉ែអើយម៉ែឡើងខ្ចីដូចជាទេពអំសខំសុំស្នេហ៍តែបរាជ័យអូនប្រាំថាអូនចាំយកប្តីម៉ែអើយម៉ែឡើងភ័យសេវមុខអូនទុកអរគុណសមាជិករមលេជួយជម្រាបទាំងអស់គ្នាបាទខ្ញុំមកជម្រាបជូនបងប្អូនទាំងអស់គ្នានិងបងប្អូនដែលកំពុងតែតាមដានទស្សនាតាមកញ្ចក់ទូរទស្សន៍ផងដែររីករាយជាមួយខ្ញុំបាទបន្តដូចតទៅបាទសូមជួយហេឡូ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 Hello ทำไมปิดหายอ๋อมวยหนาเนี่ยทำไมเนี่ยอ๋อให้ไหมจบเรื่องไอ้ครับอารมณ์ปุ๊ดเนี่ยมีมุดเสร็จอ
ពិតអ្នកមានមិនសែតអារម្មណ៍ពិតអ្នកមានមិនសែតអារម្មណ៍ពិតអ្នកមានមិនសែតអារម្មណ៍ពិតអ្នកមានមិនសែតមានពូម៉ាមួយពូកែប្រួយខាងរឿងស្នេហាបើវាផុស Facebook ឃើញតែរឿងដ្រាម៉ាដ្រាម៉ាមួយខែ30ថ្ងៃមិត្តប្រពៃឈឺចាប់អស់3សប្តាហើយសល់តែមួយសប្តាទាំងតែបានសងសាថ្មីពូម៉ាក៏វាលែងនឹកបាយទឹកក៏វាលែងហេវវាអង្គវាមានអាវែលលឿនទៅនាំគេដើរលេងគេឲ្យទៅស្លាប់ទៅស្លាប់គេឲ្យទៅឆ្វេងទៅឆ្វេងតាមពុតគេបោកវាលេងចាក់ទុកគេដោយកូនក្មេងฮัลโหลทำไมไปเตะหายอ๋อมุ้ยน่ะเนี่ยทำไมล่ะน้องให้ไหมจบเรื่องไอ้โหอารมณ์ปึดเนี่ยมีมึดเสร็จอารมณ์ปึดเนี่ยมีมึดเสร็จอารมณ์ปึดเนี่ยมีมึดเสร็จអារម្មណ៍ពិតអ្នកមានមិនសែតអារម្មណ៍ពិតអ្នកមានមិនសែតគុំដោគុំដោ all day all night movie movie ដល់ឈុតដើរតែវាខ្វាយវាស្ដប់វាស្ដប់អង្គុយសំកុកសល់ហើយដើរលេងដើរលេងទឹកលុយជុំអ្នកជុំណៃអានិតពួកបាត់បាត់ហូមពេលដែលអាយសែតម្ដងម្ដងស្រវឹងហើយស្រីគឺដងឲ្យគ្នាខ្មាស់អស់អ្នកហូមអ្នកមានមិត្តសែតអារម្មណ៍ពិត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 អ្នកមានមិត្តសែតអរគុណច្រើនអរគុណសមាគមគ្រប់គ្រងអរគុណសំលេងហូអរគុណច្រើនមែនតើពុកម៉ែបងប្អូនមើលមើលយូរវេអរគុណអរគុណពីរោះខ្លាំងណាស់សម្រាប់វត្តមានរបស់បងប្រុសខាន់ចែមចង់ស្ដាប់បទចម្រៀងនៃបងប្រុសច្រៀងផ្ទាល់មិនបាច់ភ្លេងបន្តិចបានទេបងបាទបាទបាទអរគុណអរគុណអូយចាពិសេសមែនតើសម្រាប់ចែកដងតើខ្ញុំរាប់ជូន1 2 3សម្រាប់បេះដូងបងយំសួរទៅស្រីហើយដើម្បីក៏ថ្លៃមានចិត្តបែកបាយពីបងឈឺផ្សាព្រោះស្នេហ៍កន្លងបេះដូងរងទុកក្រំគ្រាឆ្លើយមកពូងាតើអូនគិតយ៉ាងណាទៅថ្លៃស្នេហ៍អូនថិតនៅត្រង់ណាអើហូបយើងអូអូអរគុណច្រើនខ្លាំងមែនទែនឥឡូវនេះបន្តពីស្រែកហត់យើងដាក់ពេទ្យពូការីស្វេតដើម្បីបំពេញជាតិទឹកមកវិញណាចាជួយបងទេអហោចាអត់ទេបងតាដល់ប្រអស្អីស្អាតបានបើកឲ្យចាបើសិនជាបងចាំក៏បើកឲ្យដែរមុនអូនមុនឡើងមកនឹងអស់ពីណាចាអស់ពីដល់បីចាដូចថាពេលដែលយើងអស់កម្លាំងបើអស់ខ្វះជាតិទឹកបាទយើងទៅពេលដែលចេញញើសហើយយើងញ៉ាំទៅគឺបំពេញជាតិទឹកវិញព្រោះយើងសុខភាពល្អបាទអូអរផែនឲ្យដាច់ទៅបងដាច់ត្មងទៅដាច់អត់ដាច់តែដៃមួយអូចានេះបញ្ជាក់ឲ្យដឹងថាចាតារាចម្រៀងរបស់ផលិតកម្មសាន់តេក៏ដូចជាលោកខាន់ចែនទាំងមូលគឺគ្រប់គ្រងជាមួយបងការីស្វេតពេញទំភឹងតែម្ដងចាសូមញ៉ាំចែមានអ្វីនិយាយទៅមានញ៉ាំមកដាច់បើញ៉ាំទៅសុខភាពល្អហើយយើងហត់យើងញ៉ាំទៅមានកម្លាំងហើយយើងមិនញ៉ាំចាឥឡូវសូមពាក្យពេចន៍ទៅកាន់ទស្សនិកជនតិចមកចាអរគុណច្រើនសម្រាប់វត្តមានរបស់អង្គពូមីងបងប្អូនប្រុសស្រីថ្ងៃនេះគឺ
ធ្វើខ្ញុំអាចមានអារម្មណ៍រំភើបសប្បាយចិត្តមែនទែនដែលបានឃើញនៅស្នាមញញឹមនៅភាពសប្បាយរីករាយរបស់អំពូមីងបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមទស្សនានៅការប្រគំនៅថ្ងៃដ៏អស្ចារ្យរបស់ពុកគ្រីស្ទនៅរាត្រីនេះផងដែរខ្ញុំអាចសូមអរគុណអ្នកជ្រាលជ្រៅចំពោះការអញ្ជើញចូលរួមក៏ដូចជាគាំទ្រនៅភេសជ្ជៈពុកគ្រីស្ទបាទអរគុណតែដៃជួយលោកខាន់ឆេមឲ្យកម្លាំងមួយទៀតមកអរគុណសម្រាប់បានណាបងចាអរគុណច្រើនចាយើងបានជួបជាមួយនឹងបទចម្រៀងរបស់លោកកាន់ចែមរួចមកហើយពេលនេះចាផ្ដល់ជាមួយនឹងកម្ពូតារាចម្រៀងនឹងបទចម្រៀងពិសេសគឺជួបជាមួយនឹងលោកឆាយវិរៈយន្តអូនមិនមែនបងគ្មានថ្ងៃអូនអាចយល់ទេថាអ្នកស្មោះគេវាឈឺខ្លាំងប៉ុណ្ណានោះតើគេបត់វិញទើបយល់អស់អីលើសោចុងពេលឃើញទឹកភ្នែកបងហូរគ្មានសិនខត់អូនដែរទៅស្រវាអ្នកថ្មីតែឆ្ងល់ស្រីអីហ៊ានក្បត់ប្រុសមិនអាសូរអូនជាស្រីសោះមិនធ្វើខ្លួនឲ្យថ្លៃថ្នូរជាតិណាបានបដូរធ្វើជាមនុស្សស្មោះដូចគេស្មោះបងអូនស្លាប់អីបានប្រឹងក្បត់ស្នេហ៍ឈ្មោះជាស្រីសាវ៉ាពីរស់ណាស់មែនទេបងសូមសួរដូចឆោមានអានិតបងទេអូនក៏ជាមនុស្សដែរមិនដេកធ្វើបាបបងអូនមិនមែនបងគ្មានថ្ងៃអូនអាចយល់ទេអ្នកស្មោះគេវាឈឺខ្លាំងប៉ុណ្ណាតើគេក្បត់អូនវិញទើបយល់អស់ពេលលើសោចុងពេលឃើញទឹកភ្នែកបងហូរគ្មានសិទ្ធិខត់អូនដែរទៅស្រវាអ្នកថ្មីតែឆ្ងល់ស្រីអីហ៊ានក្បត់ប្រុសមិនអាសូរអូនជាស្រីសោះមិនធ្វើខ្លួនឲ្យថ្លៃថ្នូរជាតិណាបានបដូរធ្វើជាមនុស្សស្មោះដូចគេស្មោះបងអូនស្លាប់បានប្រឹងបត់ស្នេហ៍ឈ្មោះជាស្រីសាវ៉ាពីរស់ណាស់មែនទេបងសូមសួរដូចឆោមានអានិតបងទេអូនក៏ជាមនុស្សដែរមិនដេកធ្វើបាបគ្មានថ្ងៃអូនអាចយល់ទេថាអ្នកស្មោះគេវាឈឺខ្លាំងប៉ុណ្ណាតើគេក្បត់អូនវិញទើបយល់អស់អីលើសោចុងពេលឃើញទឹកភ្នែកបងហូរគ្មានសិទ្ធិខត់អូនដែរទៅស្រវាអ្នកថ្មីតែឆ្ងល់ស្រីអីហ៊ានក្បត់ប្រុសមិនអាសូរអូនជាស្រីសោះមិនធ្វើខ្លួនឲ្យថ្លៃថ្នូរជាតិណាបានបដូរធ្វើជាមនុស្សស្មោះដូចគេស្មោះបងអូនស្លាប់ហើយបានព្រឹងបត់ស្នេហ៍ឈ្មោះជាស្រីសាវ៉ាពីរស់ណាស់មែនទេបងសូមសួរដូចឆោមានអានិតបងទេអូនក៏ជាមនុស្សដែរមិនដេកធ្វើបាបស្មោះបងសូមសួរដូចឆោមានអានិតបងទេអូនក៏ជាមនុស្សដែរមិនដេកធ្វើបាបបងOh,
នហោមួយសិនមកហោមួយមកមែនអញក្បត់បងដល់ថ្នាក់ហ្នឹងអត់ចេះស្មោះទេបងយើងបាយគ្នាមកចឹងបងឯងគ្មានលុយគ្មានឡានអត់សមនឹងខ្ញុំទេបាយគ្នាទៅចាំបងទៅយកឡានប្រកោឆាកມັນទៅកន្លែងក៏ដើរលេងក៏បានហើយនេះសោះបាយគ្នាឆៅរលេអូនបាយទេអូសំឡាញ
សូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តនៅទីនេះផ្ទាល់បាននៅក្រុងស្រួងខេត្តត្បូងឃ្មុំក៏ដូចជាប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់តាមរយៈស្ថានីយ៍ទូរទស្សន៍ CTN បានតន្ត្រីបូការីស្វែនអរគុណខ្លាំងណាស់ចំពោះការចូលរួមដ៏មានតម្លៃពីសំណាក់ប្រិមិត្តក្នុងថ្ងៃនេះអរគុណដើម្បីបន្តភាពសប្បាយរីករាយបាទជាមួយខ្ញុំបាទទៀតខ្ញុំសូមជូនចម្រៀងមួយបទទៀតជាចង្វាក់ស្លូដែលមានចំណងជើងថានឹកដូចគ្នាដូចតទៅ Thank you.
miền thay bố sọp ôn bàn lời sọp bàn lời dù lắng hơi chăm lúc ôn bánh mùi chi mất buồn bê đông đi mân ai khóa hút xuống buồn hút bên em bài mê kì nạc ôn rốt ngay chăm rốt ngay rò điên trái mong lưu sắm lê sẽ lây rò hẹo ôn con nó lưu mò អរគុណច្រើនបទមនោសញ្ចេតនាជាច្រើនបទបានកន្លងពីអារម្មណ៍ព្រីមិតអស់ហើយបាទឥឡូវនេះយើងជួបគ្នាជាមួយនឹងបទញាក់កន្ត្រាក់អារម្មណ៍វិញម្ដងអប៉ោកក្មួយភូដូចតទៅឈឺបាស៊ីបាយហូតមិនខ្ចីលៀងចានទឹកវាបីថ្ងៃបានមួយដើរចិត្តធំហ៊ីធំអត់ចង់បានសក់លឿងឆ្ងាញ់ឆ្ងាងក៏វល់វាលេងចង់ពីបីតង់ម៉ែវាខំឲ្យលុយទៅរៀនអាប៉ោក៏ទៅទៅបើសង្សារខំតាទៅរវាពេញផ្សារបើឃើញអាវ៉ានៅកន្លែងជុលបន់ថ្ងៃនេះឲ្យវាដឹងខ្លួនហើយគេវាម្ដងក្រៃលោបានកែកែស៊ីបាយហូចមិនខ្ចីជាងចាក់វាបីថ្ងៃបានមួយដើរចិត្តធំហ៊ីធំអត់ចង់បានសក់លឿងឆ្ងាញ់ឆ្ងាងក៏វល់វាលេងចោះពីបីតង់ម៉ែវាខំឲ្យលុយទៅរៀនអប៉ោបត់ទៅទៅបើសង្សារខំដើរទៅរកវាពេញផ្សារបើឃើញអាវ៉ានៅកន្លែងជុលមាត់ថ្ងៃនេះឲ្យវាដឹងខ្លួនហើយគេវាម្ដងក្រៃលោបានកែកាអប៉ោជឿច
จ้าชมรีมสัวลูกชายประยุทธ์จ้าชมรีมสัวทั้งไงนี่ปอมนมสไตล์พลายจ้าสระสังหามแมนเต้นชมวยนังโปกริสเวทจ้าชมรีมสัวอ๋อมันนี่จังชมรีมจูนบอกโอ้ต่างอ๋อคณีทายืงสมได้โซตัยนั่งดำใบรุมลักบัดชมรีมปีมนติกนะชมรีมจูนน้อยบอกโอ้ต่างอ๋อคณีนักเคิงจ้าชีเรื่องปีมนบัดชมรีมนั่งปีมนกับปงอมีนการคอนโทรลครั้งแมนเต้นจ้าบัดใต้บอกกระไดสไนฮะกลุ่มจังไอจ้าสลังคณีได้แบดดงแบดดงเธอจ้าจากน้องบอดนั่งดึงเชียนไอ้นั่งแหละบองกับเลียนไอ้บองไงจ้าแหละบองขบยางจ้องคอยจ้าปีตะบงสมานแต่มาเนี่ยใส่นั่งกระบอดนับปัดแมนๆกระบอดได้จ้าคือกอดบานแหละบองขบยางเอาเจอมาเนี่ยพร้อมนั่งวิ่งครับเป็นน้องบองยูจะล้อมมาไหนจ้าจ้าจ้ายูจะล้อมคงจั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 งบานเทยบานเทยคณีวิ่งเอาขึ้นนะเอาขึ้นจ้าไปบริจงกราบสูงมาเนี่ยกรมเชิญลูกชายประยุทธ์มีระเบียบยึดการบองโฟนระเบียบยึดในกรงสูงบาดแค่ตะบงขมุมมาสมจริงบานชีดำบงชิมากระซุมออกุนตะดอลบาบากรมหุ่นปุการิสเวตบานและบานตะดอวัตมีนารุกชิมากรุบขัดกรงต่างอ้อและขนมปริชินจากกัมพูชีออกุนคลังนะดับบานบานน้อมมารุกตะดอวัตมีนารุกชิมาบามาจูบชมวยนักบอลโอนในกรงสูงไทยตะบงขมุมบาเลือกตีพรำในกัมพูชีปุการิสเวตจ้าจ้าโอลาเต้นะจ้าออกุนคลังนะฮักกระซุมชุนโปปริมดในพุทโตก็โดยชีบาปริมดกรงสูงก็โดยชีปริมดบักปุ่งแต่เทศนากับสายตัวตามระยะสถานีตุลตัวซีดีเอ็นก็โดยชีพเพกบ่าเพลย์การ์บอสซีดีเอ็นดำเนินการไลฟ์ตัวนี้บ่าจูบแต่สกัดได้สกสกัดได้จังหวะกรุ๊ปกรุ๊ปสาวคนใดชุบนี้เอากระกระจะสมอบวยมาขอบคุณสำหรับบ้านขอบคุณชราอันจ้าขอบคุณทุกท่านครับบ้านในวันคราวลูกในบ้านชุบวัตถุมีระบบกรุ๊ปกรุ๊ปไลฟ์ซีบีเอสแต่งกรุ๊ปแต่มาดองขณะนี้การวิธีระบายเยอะอันนี้สำหรับบันทึกสินអ្នកដឹងទេថានៅក្នុងរាងកាយមានបរិមាណទឹកប្រហែល 60% នៃទម្ងន់របស់យើងហើយវាខុសគ្នាបរិមាណទឹកក៏ខុសគ្នាដែរតើសារធាតុទឹកក្នុងរាងកាយមានសារៈសំខាន់យ៉ាងណាចំពោះសុខភាពជាពិសេសពេលលេងកីឡាអ្នកនឹងបែកញើសហើយស្ដាយទឹកតើពិសារទឹកធម្មតាគ្រប់គ្រាន់ដែរឬទេមិនគ្រប់គ្រាន់ទេព្រោះពេលបែកញើសមិនមែនបាត់បង់ជាតិទឹកតែមួយមុខទេគឺបាត់បង់នៅសារធាតុអ៊ីយ៉ុងផងដែរដូចជាកាល់ស្យូមប៉ូតាស្យូមម៉ាញ៉េស្យូមសូដ្យូមដែលមានមុខងារសំខាន់ត្រួតត្រងរាងកាយនេះដែរភេសជ្ជៈបូកេរីស្ពេតមានបរិមាណសារធាតុអ៊ីយ៉ុងប្រហែលទៅនឹងសារធាតុទឹកក្នុងរាងកាយធ្វើការជ្រាបចូលទៅក្នុងសារពាង្គកាយរបស់លោកអ្នកបានយ៉ាងឆាប់រហ័សជាងទឹកពិសាធម្មតាភេសជ្ជៈបូកេរីស្ពេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងបូកេរីស្ពេតដកគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេញ៉ាំដែលចេញពីរាងកាយត្រូវតែបំពេញឡើងវិញនៅសារធាតុអ៊ីយ៉ុងដោយភេសជ្ជៈបូការីស្វេតក្រៅពីកេងតែងស្ងួតកខ្សោះខ្លួនប្របាត់បង់ជាតិទឹកចាំបាច់ត្រូវពិសារភេសជ្ជៈបូការីស្វេតក្រោមកម្ដៅថ្ងៃបែកញើសរាងកាយអ្នកត្រូវការភេសជ្ជៈបូការីស្វេតរាកស្រាលខ្វះជាតិទឹកពិសារភេសជ្ជៈអ៊ីយ៉ុងបូការីស្វេតដើម្បីបំពេញជាតិទឹកឡើងវិញបូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងដែលបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សរបស់ប្រទេសជប៉ុនបូការីស្វេតអូនឥឡូវអូនស្អាតហើយអរគុណ Honey បងបានកំងឲ្យញ៉ាំរួចហើយយកចិត្តអូនមែន Honey អូ Honey បងមកហើយថាម៉េចបងឲ្យមាន Honey ថ្មីអត់អត់ទេបងនិយាយពី Honey លេងមិននេះតាអូ Honey លេងមិនផ្សំពីទឹកមុំធម្មជាតិ 100% និងទឹកក្រូចឆ្មារស្រស់សម្បូរវីតាមីន C ដែលផ្ដល់សុខភាពល្អដល់រាងកាយនិងអារម្មណ៍ស្រស់ថ្លាធ្វើការ Honey មួយទៀតអត់ចាំជុំតិចហើយ Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Coffee Smooth
អ្នកត្រូវការពូកានីស្វេតពូកានីធ្វើដំណើរនៅលេងកីឡាអ្នកត្រូវការពូកានីស្វេតពូកានីធ្វើការនៅហត់ក៏ត្រូវការពូកានីស្វេតពូកានីបំពេញការងារប្រចាំថ្ងៃរៀងខែបាត់បង់ជាតិទឹកនិងអីចឹងពូកានីស្វេតមិនត្រឹមតែបំពេញជាតិទឹកតែជួយទៅបង្កប់អីចឹងដើម្បីប្រទូនរាងកាយជាតិថ្មីក្រៅពីកែងក៏ត្រូវការពូកានីជ្រើសរើសទឹកពិសាជាតិថ្មីហើយសេចក្ដីពូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងពូការីស្វេតកម្មវិធីនេះនាំមកជូនបាញ់មុខដោយពូការីស្វេតហេតុជាអីចឹងបំពេញជាតិទឹកបានយ៉ាងឆាប់រហ័សជាងគេរបស់ប្រទេសជប៉ុនឈោះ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 ហើយទាំងអស់គ្នាមកជួបជាមួយនឹងក្រុមកំប្លែងនេះខ្ញុំអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មុខពូការីស្វេតពូការីស្វេតគឺជាភេសជ្ជៈអាយ៉ងបំពេញជាតិទឹកបានយ៉ាងល្អជាងគេរបស់ប្រទេសជប៉ុនពូការីស្វេតត្រូវបានណែនាំឲ្យពិសាដោយវេជ្ជបណ្ឌិតជាច្រើនសម្រាប់អ្នកដែលបាត់បង់ជាតិទឹកអ្នកជំងឺរាករូសអ្នកធ្វើការងារក្រោមកម្ដៅថ្ងៃអ្នកលេងកីឡាឬអ្នកធ្វើដំណើរគ្រប់សកម្មភាពប្រចាំថ្ងៃអ្នកដឹងទេថានៅពេលដែលអ្នកបែកញើសអ្នកមិនត្រឹមតែបាត់បង់ជាតិទឹកប៉ុណ្ណោះទេប៉ុន្តែអ្នកថែមទាំងបាត់បង់នូវសារធាតុអាយ៉ងទៀតផងពូការីស្វេតមានសារធាតុយើងដែលប្រហាក់ប្រហែលទៅនឹងសារធាតុទឹកនៅក្នុងរាងកាយរបស់យើងដែលអាចជៀបចូលទៅបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងមានប្រសិទ្ធភាពសូមពិសាភេសជ្ជៈទទួលបាននូវសុខភាពល្អប្រចាំថ្ងៃបាទខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទឹកដីខេត្តបាត់ដំបងនៅសប្តាហ៍ក្រោយថ្ងៃទី14និងថ្ងៃទី15ត្រូវនឹងថ្ងៃសុក្រនិងថ្ងៃសៅរ៍បាទកម្មវិធីរបស់យើងនឹងធ្វើដំណើរទៅដល់ទឹកដីខេត្តបាត់ដំបងនៅវាលបាចានតារាងបាល់តែម្ដងដូច្នេះបងប្អូនទាំងអស់គ្នាដែលនៅខាងបាត់ដំបងគុំផ្លេចចូលរួមជាមួយនឹងកម្មវិធីរបស់យើងទាំងអស់គ្នាពេលវេលាដល់ពេលវេលាដែលត្រូវបង្ហាញជូនជាមួយនឹងឈុតឆាកកំ្លែងខ្ញុំក៏សូមថ្លែងអរគុណដល់ Update Style ចំពោះឆ្នៃមុតសក់គ្រប់កម្មវិធីតេតងឡើងលេខទូរស័ព្ទ0865577575ចង់ជួបក្រុមកំ្លែងទេបងប្អូនចង់ទេឥឡូវនេះសូមទាំងមុខទាំងក្រោយទាំងអស់ផ្ដល់កម្មវិធីរបស់យើងសម្រាប់វគ្គចុងបញ្ចប់នៃកម្មវិធីជាមួយនឹងឈុតឆាកកំ្លែងរបស់ក្រុមកំ្លែង CBS បានអត់បងប្អូនបាទបានមែនខ្ញុំរត់ដល់3ហោទាំងអស់គ្នាណាហោឲ្យខ្លាំងណាអូយពីបាយទេសនាដូចតើខ្ញុំល្វល់
លវល់សពបែបយ៉ាងហើយអើអីអាឡែងឈឺយើងខ្ញុំទៅធ្វើម៉េចនេះអើយអាណាចង់ឈឺកូនបើវាកើតមកអារោគគាជាធីវាតាមថែអាសាយើងអីពាក់នេះទៅណាកូនខ្ញុំអញណាអើយអើអញអើយអើយយកកៅអីឲ្យឪពុកតិចមើលអញណាយកកៅអីឲ្យឪឯងមួយមើលអូយគ្មានបានធ្វើអីមួយថ្ងៃមួយថ្ងៃរៀបធ្វើឲ្យឯងមិនខានរៀបធ្វើឲ្យឯងមិនខានអីចាណាដឹងបើឲ្យឈឺចំពេលមិនបានធ្វើអីទេធ្វើអីឲ្យតែខ្ញុំរៀបដាក់ទៅបាយឲ្យឯងឈឺខ្ញុំរៀបឆ្លោះឲ្យឯងឈឺឲ្យធ្វើម៉េចបើឈឺយកកៅឲ្យយកកៅឲ្យឲ្យមួយមកអូយូណាស់ឈឺយូរឯងពុំស្លាប់ខ្ញុំឆ្ងល់នេះអើបើសិនក្អកជ្រុះថ្លើមកុំចោលទុកឲ្យកូនឆាសាច់អើឡើងអើយមកយំអីអីអូអីអូយឡើយលើកជុំទុកអីវិញអូយយ៉ាងណាទៅដឹងលើកទុកអីប្រឹងលើកអើប្រឹងរួចអើក្មេងចឹងប្រហែលទងន់ប្រហែល20គីឡូជាងនោះខ្ញុំទងន់ដែរអីខ្ញុំទងន់ធ្ងន់ជាងអើលើកបងចំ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 កូនចេះអស់ស្គួនរួចប្រែឡាខ្ញុំលើករួចហ៎អើយលើកភ្លើលើកចឹងមើលឲ្យចောင်းខ្ញុំលើកសាថ្មីវិញអឺមើលអាពាក់មីលើកឲ្យចេះកូនឯងមើលណាដាក់មកអឺហើយមើលក៏ឯងសិតដៃអូឡាចង់ដៃចំដាក់មកនេះដាក់ខាត់មកនេះតិចមកនេះចេះដាក់មកអើយអេបបាក់ពេកអញដើរអង្គុយខ្លួនឯងហ៎ឲ្យតែរុនតរៀដល់ហើយនេះធ្វើម៉េចបើជួយទៅហៅពេទ្យហៅអីមកមើលឲ្យហឹងខ្ញុំរវល់ណាឈឺឈឺឈឺស្អប់ឲ្យក្មេងឈឺយូរព្រមងាប់សាំងអីគេទៅរក់ឲ្យគាត់និយាយប៉ុណ្ណឹងទៅរក់គាត់ហ្នឹងខ្ញុំចង់និយាយថាឈឺយូរណាស់ហើយមិនវាគួរតែទ្រលប់អត់គាត់ទ្រលប់គឺជាអញឮច្បាស់ចែកងាប់វាថាទ្រលប់ខ្ញុំនិយាយថាឈឺនេះអញនៅរស់ប្រឡប់ឯងប៉ុណ្ណឹងបើឯងងាប់ទៅមិនទៅខ្ញុំចង់និយាយថាឈឺប៉ុណ្ណឹងហើយវាមិនទ្រលប់ណាស់តែទៅយំរេចកត់ទុកអត់អីទេឈួតឯងចេះស្ដាប់ច្រឡំត្រៀមដីមួយឡូថាទ្ររស់ហើយទៅកុំប្រកាន់គ្នាណាកូនធ្វើម៉េចពុកអាតិចទៀតប៉ែតមកឲ្យប៉ែតហ្នឹងនិយាយតាមត្រង់ប៉ែតហ្នឹងគាត់ឆ្លាញ់គ្នាមួយខ្ញុំគាត់បានគាត់ខ្ញុំដឹងណាអីឆ្លាញ់គ្នាមួយកូនឯងបាទចំហើយកូនឯងមានប្រពន្ធមិនទៅឆ្លាញ់ប៉ែតឯណានោះឬប្រុសមានប្រពន្ធមានសង្សារមកកណោមានខុសតកូនណាពុកហីលើពុកឯងមើលកលឹងទៅវិញខ្លួនយើងមើលពីណាក៏មានសង្សារដែរអ្នកណាមានសង្សារកូនឯងកុំចេះតែនិយាយយើងមានប្រពន្ធមានកូនឯងដឹងមានពុនមានកូនអើយអើយខូចដូចគេទេមើលលោកតាវិចទៅអីក៏ខូចដែរញ៉ែទៅយកឈ្មោះគេមកលៀបបច្ចណាឯនឹងខូចជាងគេចំណាអូឯអូនអពុកបងអាសង្សារកូនណាសង្សារខ្ញុំអើអើឯងម៉េចឯងហៅពេទ្យមកព្យាបាលអញឲ្យហៅមកសម្លាប់អញមកព្យាបាលឪពុកមកសម្លាប់ម៉េចឪពុកបងឪពុកអរឯងចាក់ឪពុកមកខ្លួនអំងៀបសួរអឺមិនបាច់រៀបសួរស្គាល់យូរហើយអំមិនស្គាល់ខ្ញុំពីកាខ្ញុំស្គាល់នាងតាំងពីមើលនាងតែចេញស្តាដែរទេពុកអញ្ចឹងណាឈ្មោះអីហ៎ឈ្មោះអីឈ្មោះអាម៉ៃអាម៉ៃទៅមកដូចមីកាភីមមែនទេមែនកាភីមទេមែនទេឲ្យច្រឡំមកខ្ញុំប៉និតបេះដូងអំឯងតិចអញមិនបាច់ប៉និតទេលោតទេមើលឲ្យឲ្យប៉ិនគេធ្វើការឲ្យឲ្យឯងលេងសាយមើលប៉ែតមែនអើយមិនលេងសើចទេវាតាំងទ្រូងកំលុកកំលុកកំប៉ាក់អើបងទៅបងដាក់វិញអេឲ្យពេតឲ្យចេះជាពេតម៉េចអត់ទេឲ្យពេតប្រាប់មកខ្ញុំដាក់ឲ្យខ្ញុំមកចោលប៉ះឯងបាបបាបមានលះឲ្យពេតដាក់ខាងឆ្វេងបាបបាបបាបវាគ្មានលះឲ្យចាំងធ្វើពេតទៅដាក់ណោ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 ដាក់ខាងឆ្វេងបងដាក់ខាងឆ្វេងណឺអូយបែដងអំឯងលោតខ្លាំងមែនវាខ្លាំងហើយវាចង់ខ្ទុះចេញមកក្រៅអូយអស់មកយុគម៉ានហើយអេត
ចិត្តជាងហើយក្មួយអញកាបានងំចង់និយាយថាការអ៊ំហ្នឹងអាយុវែងល្អទៀតហើយអញអូនណាអ្នកអ្នកបនអញងប់អីគេបងអាយទៅណាអាអាកូនឪពុកបងគាត់ឈឺអីឈឺគាត់មានឈឺបេះដូងឈឺបេះដូងពួកគាត់ឈឺនៅស្គាមហ៎ហើយបងអញហៅខ្ញុំមកជួបគាត់ធ្វើអីឥឡូវចេះពិបាកនិយាយនឹងមួយគាត់ឥឡូវអូនឯងទៅចាំបងនៅកន្លែងយើងហូបអីរាល់ដងលើកន្លែងរាល់ដងហ្នឹងហ៎អឺឥឡូវចាំទៅអើយនេះពុកបងឯងខ្ញុំឃើញទៅគាត់បាត់បងជាតិទឹកច្រើនគាត់តែមានជាតិទឹកក្នុងខ្លួនទេវាបាត់ហើយដោយសារជំងឺចាស់វាបាត់បងជាតិអូនឯងញ៉ាំពោគ្រីស្វេតនេះទៅវាបើជាតិទឹកអមឯងឡើងវិញហើយតែគ្រូមានកំប៉ុងមិនឯងគាត់យកអាផឹកហើយដូចដូចខ្វះកំប៉ុងថ្មីគាត់យកអាផឹកហើយឲ្យឪខ្ញុំនេះអានោះខ្ញុំញ៉ាំខ្លួនឯងនេះបងអានោះទៅញ៉ាំអានោះទៅញ៉ាំពីអ្នកបងនេះបបាក់ឪបងកុំម៉េះម៉ែយើងចាំទៅកន្លែងញ៉ាំហើយយើងដាក់នឹងម្នាក់កំប៉ុងហើយព្រឹបញ៉ាំអីបាក់បាក់មីក្រូភ្លុចអីឪឯងមិនចឹងតើទៅថាទៅអមខ្ញុំតែសិនឯណាទៅទៅបាច់លាទេពុកអើប្រាប់ពុកឲ្យអត់មានប្រាប់ប្រពន្ធខ្ញុំណាពុកអើយកូនបងប្រាប់ប្រពន្ធខ្ញុំមកដូចឲ្យខ្ញុំឆ្លោះគ្នាប្រពន្ធខ្ញុំចឹងថ្ងៃដល់អត់អាធ្វើម៉េចតាមកម្មពៀវរៀតទៅអាចជួយលះហ្នឹងហ្នឹងឲ្យកាត់ពាក្យចឹងមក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 បោកគ្រីស្វេឆ្ងាញ់របស់គេទុកអីហ្នឹងទុកអីហ្នឹងទុកអីតោះឲ្យតោះឲ្យតោះឲ្យតោះណោះបានស៊ីបានចុកអើយហេស៊ីរដល់ដងហ្នឹងទៅបែកដងទៅលូតដុកដាក់ដុកដាក់ដាក់ហ្នឹងនេះអត់ឲ្យស្រឡាញ់យូរហើយគាត់ថាយើងមិនដែលបានអីទេគាត់ថាបានអាឆាតអីអូននឹកបងបងអូនជួយវាតិចតួចហ្នឹងថាយើងមិនដែលប៉ះពាល់អីគេទេព្រោះយើងប្រុសល្អហ៎អីយ៉ាអោយកកទេលមកយកកអីបងបងអូយខ្ញុំភ័យណាបងភ័យណាស់គាត់ដបងភ័យយ៉ាងហ្នឹងតែយូរយូរទៅធ្លាប់ខ្ញុំយូរទៅធ្លាប់ដាក់ផងរោខ្ញុំមិនដែរអញ្ចឹងផងបងឯងហៅខ្ញុំមកអញ្ចឹងអញ្ចឹងមកឡើយអញគួយសិនមកគួយសាប់សរងផងចេញបិណ្ឌថិនដាក់គេលោហើយដោះទុកនៅផ្ទះហើយអូនណាចាបងអូសតែបងឯងនៅស្ងៀមមើលវ៉ាសាមមែនតាសោះឈ្គោះអើស្លាច់នេះយូរអត់អីចឹងអេសាមមកឆ្លើយបងឯងដូចមានជាតិស្គរអត់មានជាតិស្គរឯងអូណាម៉េចបងនិយាយស្គរនេះតាម Facebook យូរហើយបងចង់និយាយថាទៅស្លាច់នេះយូរហើយបងមិនដែលបានអីសោះហើយបងឯងចង់បានអីបានដូចសងសាគេនេះហ៎ចង់បានអីអានេះមើលខែក្តឹកឆ្កែវានេះហ៎ហើយមិនអូនឆ្កែបងអញឆ្កែមិនឆ្កែទេយើងក៏ថាឆ្កែវាតាមភ្លឺស្អាតអីយើងនេះហ៎អត់អត់ទេស្រឡាញ់បងទេអីស្រឡាញ់ចន់ឯងមិនក៏បងយើងស្រឡាញ់តែចិត្តឲ្យចិត្តបានហើយអូស្អីចិត្តនោះក៏ប៉ុន្តែមនុស្សស្រឡាញ់គ្នាតើបើចឹងអត់ឯងស្រឡាញ់បងចឹងហ៎យូរឆាប់យើងគង់ប្តីពុនត្រែលគង់ទាំងអស់ឲ្យហើយទៅអូនអូយតែបងឯងមានគ្រួសារហើយដែរតាឥឡូវបងចង់ឥឡូវចេះឥឡូវមិនបាច់ទៅចង់នាំឯងទៅលេងទៅអង្គុយនិយាយគ្នាលេងនឹងមនុស្សឃើញចង់ទៅបួលមោះនេះស្អីគេនិយាយគ្នាលេងនៅអង្គុយនាងឲ្យអូនទៅណាទៀតទេអត់ទេអត់ទៅទេគាត់ធំនឹងបានឲ្យខ្យល់អាកាសល្អនេះមានមនុស្សណានេះតាពីអ្នកស្ងាត់ជ្រឹងហ្នឹងយាយពូហ៎កទេលក្រាលតាខ្ញុំក្រាលអស់ចាំពីណាគេទៅណាឈួតនេះបាទទៅណាខ្ញុំមកក្រាខ្ទេលឲ្យពួកឯងដេកនេះម្នាក់ម៉ូននេះឈួតនោះអានេះឈួតស្អីគេតែនិយាយផ្អល់ខាន់ស៊ីទាំងចុកលនេះទិញបានតាមប្រអប់កន្លះទេឲ្យបានពីរប្រអប់ទេម៉ៃភ្លុបនោះនិយាយស្អីគេបងបាទនិយាយស្អីគេឆ្នាំសាត់ឆ្នាំសាត់ឆ្នាំសាត់មិនឲ្យខ្ញុំទិញស្រោមបាទឡាឡា
ម្មតាតែមានកាទេមានខ្នើយមានស្រោមខ្នើយស្អីហ្នឹងឥឡូវយកប្រាក់អូឯងល្ងងសបើអំប្រេះហ่ะមកតែឈរក្រឡានបងងាប់បាត់ឥឡូវយកប្រាក់ទៅថាមិនប្រាក់ហេមកត្រាំកដៅមែនត្រាំកដៅហ่ะមកនិយាយស្អីគេនេះមានអីទេស្គត់គាត់ប្រើខ្ញុំអត់មកនេះយីស្អីអីតែខ្មាស់អីណាពូមនុស្សយើងបងស្អីគេមានការលាក់បាំងមកខ្ញុំហ្នឹងមានអីទេអូនចង់និយាយអាហ្នឹងវាតណាប់តណាប់ស្គត់ស្គត់អឺឈួតឈួតហើយគង់ថាតែឲ្យអូនឯងមកលៀងខួរវាចេញត្រាប់ត្រាប់ហ្មងមកប្អប់4000ជាងដែរតាស្អីគេឥឡូវទៅប្រាអត់ហើយនិយាយច្រើនណាស់ឲ្យពួកឯងមកអីចឹងហ្នឹងម៉េចស្អីគេក៏ញ៉ៃញ៉ៃហ្នឹងមកអីបងញ៉ាំមកហើយហ៎ស្អីគេស្អីគេមកនិយាយភាសាមនុស្សមើលប្រពន្ធបងឯងមកហើយមកណាអូស្អីគេហេភ័យទៅអីប្រអមអបក្លាសិនចាំភ័យអានេះអត់ចាប់អបអបស្អីគេប្រពន្ធបងមកប្រពន្ធបងមកមកឃើញប្រពន្ធបងឯងមកខ្ញុំថាចឹងថាកុំឲ្យបងឯងហៅខ្ញុំមកប្រពន្ធចឹងមិនប្រពន្ធបងមកថាថាសង្សារខ្លាំងសង្សារខ្លាំងហេសង្សារមិនកាន់អូយព្រមទៅមករូបទៅអត់ទេពូពូពូបងឯងមកប្រពន្ធបងឯងមកមែនអើឲ្យដេកអបខ្ញុំមកឲ្យដេកអបខ្ញុំមកស្គួតអត់ទេអបខ្ញុំមកបងឯងអញមកថាឆ្ងាយអបខ្ញុំសង្ស័យខ្ញុំអើយអបឯងស្មាក់គេជឿអីប្រពន្ធបងឯងកាចឹងណាកាហើយខ្ញុំធ្វើម៉េចខ្ញុំប្រពន្ធណាអេអេឲ្យមកនឹងធ្វើអីបាអាតែប្រាប់មិញណានៅនឹងអាមកនឹងមែនឲ្យមកដៃហាពីណាហ្នឹងយកស្រោមលាក់អីគេអីគេពីណាគេមែនទេមកលើអាថ្លែងវាហេមិនបានសងថាពូខ្ញុំទេណាគុំតែថាពីណាកានេះនេះបាទសងសងសាអាថ្លែងអីទេអេឯងធ្វើអីគេឯងក៏មកដកចកាមាន់មើលស្ពាក់លឺអញមកកណោខាងឡើងសាលាវភ្នែកណាអីគេអីគេអីគេសងប្រពន្ធអាថ្លែងអីជឿហើយធ្វើបាបអញម្លេះអាពីណាគេប្រពន្ធអាថ្លែងខ្ញុំមិនជឿមិនជឿមែនអត់ជឿសួរវាទៅថ្លែងណាមានសង្សាមានប្រពន្ធសាអញ្ចឹងហ៎ថ្លែងទៅយកតែប្រគួយចុះហេកុំបោកខ្ញុំហ៎ឥឡូវសួរវាទៅសង្សាមែនអត់និយាយបែរនេះឲ្យសង្សាថ្លែងបើអែបតាញ់មិនសង្សាទេបាទតោះតានេះសង្សាខ្លួនឯងមែនអត់មែនសង្សាមែនអត់មិនជឿហ៎សង្សាវាមិនមកនេះអូយទុកមិនទុកមិនទុកលឹកលឹកអញមើលអូយបើសង្សាមែនហ៊ានឯងអេលឹកលឹកអញមើលអេអាថ្លែងនឹងកំលិនប្រចាត់ជ្រះម្សៅខាន់ពូថាមកខ្សែភ្លៀងថាមកខ្សែភ្លៀងថាមកសង្សាមែនថាមកខ្សែគឺឆោតទឹកអីអូយឯងមិនថើបទៅឯងមិនថើបទៅគេឲ្យថាមិនថើបថើបហើយណៃចាំផ្លេតមើលថើបឲ្យលឹកមកគេដកខំឡើងឡើងមានអារម្មណ៍ណាថើបបងហ៎អានេះសង្សាពុនវាសោះទៅនេះខ្លាចខ្លាចអញជើបបាបអញសង្សាមែនហ៊ានថាបអីអញជួយហើយណាហេអេសៃវាជួយថើបឲ្យប្រពន្ធខ្ញុំមើលមើលច្បាស់ហ่ะអឺថាបបងអើណាអូមែនសង្សាឯងមែនសង្សាឯងអេបងសង្សាមែនសង្សាទេមើលឯងតែបបបអាឡាចាប់គូនអញមើលអត់ទេសំសាវាមិនអរអាចចាប់គូតឥឡូវឯងប្តីខ្ញុំឯងចាប់គូតខ្ញុំហ៎ឯងហ៊ានចុះបើគូតឯងសាប៉ុងចឹងហ៎មកមកអាណាត់ខ្ញុំមិនអីអាណាត់ស្អីគេសាមិញមិញចាប់គូតខ្ញុំឯងចាប់គូតខ្ញុំហ៎មិញវាតំសងសាវាមិនតន់កាយណាសងសាគេមិនចេះចាប់ប្រេះប្រាស់ណាមិញណាកាមិញនៅសងសាមិញអោបគ្នាលេងទៀតហ៎ចុះគេមិនចរិតដូចយើងណាគេចាប់មិនចាប់តែបើថាឯងមិនចាប់អញចាប់ហ៎ណាអញចាំចាប់បងហ៎ឲ្យប្រកាសថាសងសាមែនណាអីទឿគេចាប់លេចាប់ក្លែងផ្សេងបានអូនអត់អញចង់ចាប់គូតអុយអុយមិញនេះកុំអើហង្សាលើផ្លូវកាយគេម្ល៉េះចាត់ធំដៃបានអីបងចាប់ធំដៃតែមកគូតឲ្យចាប់ងាកមុខចាប់ទុកចាប់ទុកឲ្យថ្លែងចាប់ទៅអឺណែហើយយ៉ាងអើសង្សាវាមែនអេខ្ញុំខំតែភ័យស្មាសង្សាអីអញចេះរកមកសង្សាបានសានម៉េះណងអត់ទៅមកឲ្យធ្វើទៅតើតើយ៉ាងទៅអឺ太太忙啊
ឯងលឹះហើយណាកុំលេងមួយសង្សារវាឲ្យវាធ្វើអីទៅយើងទៅផ្ទះណាណៃនាំសង្សារឯងទៅទៅណាចេះម្ល៉េះឲ្យចឹកខ្មាស់គេអានេះឲ្យវាថៃហេវាអោសង្សារវាទៅអេផ្ទះឯងមើលកំងលើទៅណាអូនអេស្អីគេចាចាអេអូនអូនឯងនាំសង្សារឯងទៅទេសនាបើយីកុំអញទិញខោអស់យកជួយជួយប្រើផងតាស្អីគេនេះស្អីគេមួយចែនេះស្អីគេអញអត់ត្រូវអញទិញមិញខុសលេខបាត់មិញស្អីគេចែគ្នាប្រើហ្នឹងអញទៅដូរលេខឲ្យចឹងអូយបងអញសាំម៉ាភ្លើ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 នេះបានខ្លួនគេហើយបបងគេទៀតហើយអូយចាប់ប្រោយអូយចាប់ទៅតាមមើលសិនជាមួយខ្លួនគ្នាជំងឺកាយវាមិនសូវអីវាបាជំងឺចិត្តអីបំមិនទំលាយរឿងហ្នឹងទេគឺថានៅមិនសុខទេអាក្រាន់ហ៎យីអូម៉ៃប្រាប់ប្រពន្ធមកពឹកមីទៅថាគាត់មានស្រីតែចឹងតាពេកថ្ងៃក្រោយតាគាត់ដឹងថាយើងលាក់រឿងគាត់ថាគាត់មានស្រីតាបងស្រីដឹងងាប់ទាំងអស់គ្មានរស់ទេយើងវាត្រូវហើយអញកំពុងតែគិតពួកអញវាកាន់សិលកាន់ធัวកាន់អាអញលាក់យូរហើយអញខົບខិតមួយវាហ្នឹងហើយកុំឯងគិតមើលអើពាក់មីហ្នឹងអើសុកសុកមកឲ្យខ្ញុំអោបសង្សារគាត់បើកមាត់សង្សារគាត់កភិបហ្នឹងចូលអោខ្ញុំបើកមាត់ហីហើយស្ទាបព្រះព្រះកំបែកគូនេះអញហើយទៀតអាខ្លែងហើយហើយបើកមាត់ចំហើយដល់ណាក់ហ្នឹងអេគេធ្វើបាបខ្ញុំទេមិនតែបើកមាត់ទេវិលិតចែកវិលិតឡើងវិសោយទេបងវិសោយឡើងហើយពីចុងជើងចំស្អីទៅមកទៅមកទៅមកអីស្រីកាកិនីហើយអូស្រីកាកិនីអំអាឡាណឹងយើងបភ្លេចចោលទៅគិតថាវាស៊ីចោលហ្នឹងតាអញអីហើយឆ្មានពងទាកូនណ៎អីនេះមកភ័យអារឿងគ្រួសារម៉ែនេះវិញនេះអញភ័យហើយអញកំពុងតែគិតថ្ងៃហ្នឹងអញត្រូវប្រាប់កូនភាសាអញឲ្យច្បាស់ប្រាប់ទៅអាអញអាអាអាណាមិនប្រាប់ទេអូយកូនណាមិញនេះទៅអឺអត់ទេខ្ញុំស្មានអាចនាងផ្ទះមួយថ្ងៃហើយមិនប្រាប់ទេអើបាច់ប្រាប់ទេថៃខ្ញុំដាក់ពាក្យលេងគ្នាហើយហើយអីកុំអីមកចោះមកចោះមកអើខ្ញុំដឹងហើយកូនឲ្យឯងមានស្រីតាំងពីយូរអូមិនឆាឆាអើបើឯងខ្ញុំប្រាប់ទៅខ្ញុំមិនត្រឹមលេងតែព្រះខ្ញុំទេខ្ញុំលេងតែក្បាលឯងទៀតអាមិនមកលេងក្បាលអើឯងមិនចេះបើឡើយកូនមែនទេអើកុំណាសួស្តីទាំងអស់គ្នាសុខសប្បាយទេសុខសប្បាយទេទាំងអស់គ្នាសុខសប្បាយទេមកហើយមកហើយមកជុំមានល្អណាស់បាត់ឯងញ៉ាំនឹងតិចតិចបាត់ឯងញ៉ាំហើយហីបើប្រឡៃប្តីបើប្រឡៃប្តីប្រឡៃហ្នឹងនិយាយជុំនេះគេធ្វើអីគេធ្វើអីញ៉ាំមែនអឺញ៉ាំលើហើយប្រឡៃប្តីបែរនេះធ្វើអីញ៉ាំប្រឡៃប្តីបើគ្រឹះប្តីខ្ញុំមិនដឹងហ៎ធ្វើញ៉ាំមែនអ្នកគ្រូពេទ្យក្រុមមុំហ្នឹងគឺជាសង្សាររបស់ឯងឯងហ៊ានលះបង់សង្សារឲ្យអាប៉ិថ្លៃហ្នឹងលិតពីលើដល់ក្រោមយីចេះចេះលេងកំ្លែងទៀតអេអេឈប់ឈប់ឈប់ឥឡូវចេះណាឈប់ឈ្លោះនេះទៅឥឡូវឪក៏សុំប្រាប់ដែរចាប់ពីពេលហ្នឹងទៅកូនឯងឈប់ទៅណាឪបងឈប់ឃើញស្រីមានញីទៅតែសុំឲ្យតែឪឯងចាស់ហ្នឹងក៏គាត់ដឹងរឿងមិញក៏ដឹងរឿងអស់ហើយថាពូមានស្រីដឹងហើយបើឡើងគ្នាឯងហេមិញអូនឈប់ឈប់មិញមិញមិញមកខាត់ខ្ញុំឈប់មកឪនិយាយមកអត់ខាត់អញគាត់អត់ទាន់មករត់លឿនជាងឡានទៀតឥឡូវចាប់ពីពេលហ្នឹងទៅណាឈប់ទៅណាចេះស្រឡាញ់គ្នារួបរួមសាមគ្គីគ្នាគឺមានសុភមង្គលក្នុងគ្រួសារខ្ញុំសុំទោសឯងឥឡូវចាប់គេថាខ្ញុំសុំទោសខ្ញុំនឹងឈប់មករយៈឈប់មករយៈឈប់មកសប្តាហ៍ហ្នឹងសប្តាហ៍ក្រោយទៅនឹងមានទៀតហើយបាត់ដំបងនេះចេះនាំបងខូចបាត់ដំបងទៅមានទៀតហើយជំនាអរគុណអ្នកក្រុមកម្លាំង CBS ដែលបានបង្កើតកម្មវិធីរបស់យើងឲ្យកាន់តែសប្បាយបន្ថែមចុងប្រេកនេះ
អរគុណណាស់អរគុណយ៉ាងជ្រាលជ្រៅដល់វត្តមានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលទស្សនាជាមួយនឹងការប្រគំតន្ត្រីរបស់ភេសជ្ជៈពូការីស្វេតនៅទឹកដីខេត្តត្បូងឃ្មុំសូមផ្ញើភាពសប្បាយរីករាយជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសផ្ញើជូនទៅដល់បងជាតិនៅអូស្ត្រាលីកំពុងទៅទស្សនាជួបគ្នានៅសប្តាហ៍ក្រោយនៅទឹកដីខេត្តបាត់ដំបងវាលបៃតងតារាងបាល់ទាត់យើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាសុខសប្បាយអ្នកត្បូងឃ្មុំសុខសប្បាយទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកទីដែលនាំអារម្មណ៍ទស្សនិកជនឲ្យរំភើបសប្បាយរីករាយជុំជាមួយតន្ត្រីអូឡាទេរសជាតិប្លែករីករាយទទួលយកអ្វីដែលថ្មីពីអូឡាទេតារាចម្រៀងល្បីត្រាប់តាមទេពកោសល្យក្រុមតារាចម្រៀងការប្រកួតប្រជែងពីតារាកិត្តិយសដែលតវ៉ាពេលអូនប្រជាសោយសបាយពីតារាកំ pl ែងនិងតារាសម្ដែង